Talk Confession នាំជូនលោកអ្នកដោយ Gansberg ឈ្មោះឆ្ងាញ់កម្រិតពិភពលោក Gansberg A real German premium beer រ៉ាមីកម្ពុជា Premium draft រសជាតិស្រស់បំផុតហនុមានស្រាបៀរគុណភាពខ្ពស់វិសាលភាពគ្រប់ពេលធនធានគាកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកអាយសិគូរូចិត្តម៉ង់តូត្រជាបំពុងកព្រោះអារម្មណ៍ស្រស់ស្រាយស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់កម្មវិធីរឿងក្នុងចិត្ត We Talk Confession បាទជួបគ្នាសប្តាហ៍ថ្មីអ្នកទាំងអស់គ្នារឿងក្នុងចិត្តបានខ្លាយទៅជាពាក្យមួយដែលមានប្រជាប្រិយភាពដែលមនុស្សគ្រប់គ្នាតែងតែចូលចិត្តនិយាយហើយប្រកបណាស់ដែលមនុស្សគ្រប់គ្នាតែងតែមានរឿងក្នុងចិត្តហើយចង់និយាយទៅកាន់អ្នកដទៃអូខេបងប្អូនទាំងនេះកម្មវិធី We Talk នៅទីនេះកន្លែងនេះគឺជាអ្នករងចាំស្ដាប់នៅរឿងរបស់បងប្អូនមិនថាតែបងប្អូនមានរឿងពិបាកចិត្តសប្បាយចិត្តទុកសោករឿងអីក៏ស្ដាប់បានគឺទទួលស្ដាប់ទាំងអស់បាទឆ្នាំថ្មីឆៃមានរឿងក្នុងចិត្តអីសំខាន់ជាងគេចង់និយាយប្រាប់ប្រិមិត្តអឺរឿងចិត្តគឺសុវ័យចិត្តដែលកម្មវិធី We Talk របស់យើងឆ្នាំថ្មីនៅតែបន្តសម្រាប់អ្នកទាំងអស់គ្នាអរគុណ sponsor ទាំងអស់ដែលបានគ្រប់គ្រងកម្មវិធីរបស់យើងហើយអរគុណដល់ស្ថានីយ៍ទូរទស្សន៍របស់យើងដែលបានផ្តល់ឱកាសឲ្យយើងបង្កើតកម្មវិធីមួយនេះបើនិយាយទៅកម្មវិធីមួយនេះបើគ្មានការគ្រប់គ្រងពី sponsor ទេយើងអាចដំណើរការបានទេហើយសង្ឃឹមថាប្រិមិត្តនឹងចូលរួមបន្តគ្រប់គ្រងហើយ sponsor ដទៃទៀតគាត់នឹងចូលមកកាន់កម្មវិធីរបស់យើងឲ្យបានច្រើនព្រោះបងប្អូនដែល sponsor មកកាន់កម្មវិធីរបស់យើងក្រៅពីទទួលបាននៅ branding ពីកម្មវិធីរបស់យើងគឺបងប្អូនទទួលបានមួយទៀតគឺបងប្អូនបានចូលរួមការងារជួយសង្គមជួយដល់មនុស្សច្រើនដែលបានមើលកម្មវិធីរបស់យើងអញ្ចឹងអ្នកទាំងអស់គ្នា sponsor ទាំងអស់គឺជាចំណែកដ៏ធំសម្រាប់កម្មវិធីរបស់យើងបាទចាអរគុណហើយសម្រាប់ប្រិមិត្តវិញគឺយើងខ្ញុំទាំងអស់គ្នាលើកទឹកចិត្តឲ្យសរសេររឿងរបស់ខ្លួនផ្ញើមកកាន់កម្មវិធីរបស់យើងដោយកុំខ្លាចឲ្យសោះពីព្រោះថាយើងទាំងពីរអ្នកជាពិធីករពិធីការនីឬក៏តារាកិត្តិយសក៏ក្រុមការងារទាំងអស់ពួកយើងអត់មានសិទ្ធិនៅក្នុងការវិនិច្ឆ័យរឿងរបស់បងប្អូនថារឿងល្អឬមិនល្អឬក៏បងប្អូនធ្វើខុសធ្វើត្រូវទេយើងគ្រាន់តែដើរតួនាទីជាអ្នកចែករំលែកនិងបទពិសោធន៍ដើម្បីជួយឲ្យចាំមនុស្សយើងទាំងអស់គ្នាចាំមានភាពក្លាហានចេះរៀបចំជីវិតមានក្តីសុខនៅក្នុងជីវិតឬក៏អ្នកដែលគាត់មានបញ្ហាខ្លាំងឲ្យគាត់មានទឹកចិត្តចេះរៀបចំស្រឡាញ់ជីវិតរបស់គាត់ឡើងវិញបាទអរគុណទាំងជននៅក្នុងសប្តាហ៍នេះបងប្អូននៅបានជួបតារាក្រយុមួយរូបគឺជាតារាភេទី3ដល់ល្បីមួយដែលគាត់បានចូលប្រឡូកក្នុងវិស័យសិល្បៈតាំងពីឆ្នាំ2000ជាងមកដល់ពេលនេះគឺគាត់នៅតែបន្តនៅក្នុងវិស័យមួយនេះគឺកញ្ញាពុកពីកញ្ញាពុកពីអាចនិយាយបានថាគាត់ជាតារាភេទី3មុនដំបូងគេនៅស្រុកខ្មែររបស់យើងនៅពេលដែលគាត់បានចាប់ផ្ដើមចូលប្រឡូកនៅក្នុងវិស័យមួយនេះគាត់ជាបានកើតទៅជាមនុស្សស្រីដែលមានរូបរាងស្អាតដូចស្រីពិតហើយក៏ធ្លាប់បានទទួលមកគាត់ជាបវរកញ្ញាភេទទី3ក្នុងកម្មវិធីប្រឡងបវរកញ្ញាភេទទី3មុនដំបូងគេនៅប្រទេសកម្ពុជាបានផងដែរគាត់បានចូលប្រឡូកក្នុងវិស័យសិល្បៈទាំងសម្ដែងរហូតដល់គាត់មានជំនាញខាងផាត់មុខដ៏ប៉ិនប្រសប់ផងដែរយើងចង់ដឹងថាតើពុកពីដែលជាតារាភេទទី3ដែលបើកទំព័រឲ្យតារាភេទទី3ដទៃទៀតនៅស្រុកខ្មែររបស់យើងនេះថាតើគាត់ជួបរឿងរ៉ាវអ្វីខ្លះហើយថ្ងៃនេះគាត់មានរឿងអីដែលចង់និយាយជាមួយនឹងប្រិមិត្តរបស់យើងមានរឿងក្នុងចិត្តអីដើម្បីប្រាប់ទៅបងប្អូនជួបជាមួយនឹងកញ្ញាពុកពីដូចតទៅជំរាបសួរបាទជំរាបសួរបបេសំខាន់កំពេចចាអរគុណច្រើនចាវ៉ាវនៅតែស្អាតបាទបើញោមជួយបងពុកពីអាចនិយាយបានថាជួបគ្នាក្រៅចាស់ប៉ុន្តែបើនិយាយឲ្យអង្គុយសុភីគ្នាលើកទី1វិញចាបាទចូលសិល្បៈម្នាក់ៗសិត20ឆ្នាំជាងអត់បានប៉ះគ្នាទៅវិញបងបងជាមួយញោមដល់ដល់សិល្បៈប៉ះទៀតដែរចាអរគុណច្រើនចាជំរាបសួរទស្សនិកជនផងដែរជាពិសេសពុកម៉ែបងប្អូនចាដែលតាំងតែគាំទ្ររូបនាងខ្ញុំចាតាំងពីដើម
ជាប្រុសរហូតដល់ខ្លាចជាស្រីចាសម្រាប់គឺថាបងប្អូនស្អាតខ្លាំងមែនតើនៅខាងក្រៅពពីបើទោះបីជាថាឆ្នាំមួយឆ្នាំឆ្នាំជាឡើងណាអាយុក៏ដែរបើនិយាយពីថាខ្ញុំអង្គុយចិត្តគាត់ខ្ញុំអាចជាស័ក្តិសិទ្ធិបានគឺថានៅស្អាតចាអរគុណច្រើននៅតែអែហ្មងសំខាន់ឲ្យនេះខ្ញុំចូលចិត្តគេថាអាចកំបាំងនៃភាពស្អាតរបស់យើងគាត់ទីមួយយើងថែសុខភាពផ្លូវចិត្តបាទចាទីពីរយើងថែសុខភាពផ្លូវកាយទាំងពីរទាំងផ្លូវចិត្តទាំងផ្លូវកាយចាបន្ទាប់មកយើងរស់នៅបែបស្អាតយើងមិនខ្វល់នឹងរឿងច្រើនបបាក់បបាក់ច្រើនបាទចាបងបងចូលប្រកួតដំបូងគេឆ្នាំ2000ត្រូវអត់ចាសម្រាប់នេះខ្ញុំកັບប្រកួតរបស់កញ្ញាភេទី3តំណាងទូជាតិហ្នឹងណាចាតាំងពីឆ្នាំ2001អូខេសំទោសបើសិនបើខុសចង់ដឹងអាយុឥឡូវឲ្យទីសិនមកឲ្យខ្ញុំឲ្យទស្សនិកជនក៏ដូចជាទីគាត់ពីអីកណ្ដាលខ្ញុំនឹងអីចាចាខ្ញុំកើតឆ្នាំ1982ខ្ញុំសុំអត់គិតបន្តិចដោយសារថ្ងៃហ្នឹងគាត់ប្រហែលសានាគុណមើល82ថែម8 9 40ឆ្នាំចាអូអូវ៉ាវអូខេអាយុគ្រាន់តែជាតួលេខចាតែបើយើងចេះថែសម្រស់ចេះថែសុខភាពផ្លូវកាយផ្លូវចិត្តគឺខ្សែគឺនៅបែបនេះបងប្អូន Congratulations បងពីមួយចាណែអ្នកខ្លះអាយុខ្សែហៅម៉ាហៅយាយណាណែយើងនៅស្អាតយើងត្រូវមានមោទនភាពដែលបងឯងអាចថែខ្លួនឯងបានចានៅតែកញ្ញាជីវិតអូ Susan single man Susan single man កញ្ញាហ្នឹងអឺពីមុនហ្នឹងមិនមែនទេពីមុនមានធ្លាប់ឆ្លងកាត់ទួចដែរបាទចាឥឡូវឈប់ហើយចាដោយសារជីវិតជីវិតដៃគូពេលខ្លះគាត់សុបាយទៅពេលខ្លះក៏ហត់នឿយពេលខ្លះក៏ទឹកភ្នែកអីចឹងទៅមានជាតិតែពេលឥឡូវខ្ញុំសម្រេចចិត្តថាសុខចិត្តជីវិតនៅឯករាជ្យល្អជាងចាប៉ុន្តែសម្លឹងមើលរកទៀតអត់ឬក៏ពេលណាពេលណាមានចាសម្លឹងដែរតែបើអត់ធគៀតយកយើងចាមានកញ្ញាមែនទេតាមមានកញ្ញាមានតែអត់ទៅពីស្អាតតែដោយសារអីខ្ញុំឃើញកត្តាសង្គមឥឡូវមានអារម្មណ៍ថាដូចចង់ខ្លាចរឿងចាលទី1ទី2យើងថាយើងស្គាល់មុខតែស្គាល់ចិត្តគេកន្លងខាច់ស្នេហាបោកប្រាស់បោកប្រាស់ចាតែតែអញ្ចឹងទេចុះឥឡូវយើងកុំឲ្យគេបោកយើងបោកគេមុនហ្នឹងអឺដសាខ្ញុំទទួលស្គាល់ខ្លួនឯងថាចេះធម្មតាបើសិនជាខ្ញុំមានសង្សារវិញឬគេអ្នកស្រឡាញ់យើងបានតែមកសុបាយផ្លូវចិត្តទេផ្លូវអារម្មណ៍ផ្លូវភេទទេមិនថាឲ្យគេមកយកយើងប្រហែលអត់បានទេដសាអីទី1យើងជាភេទទី3ទី2យើងមិនអាចបង្កើតកូនគេបានបាទហើយអ្វីគ្រប់បែបយ៉ាងគឺថាសំបីគេស្រីប៉ិតប្រកាសធម្មជាតិមួយចំនួនណាណាក៏មានការផិតមកនេះបាទចាដល់ពេលគឺថាខ្លួននឹងជីវិតបែបសុបាយសុបាយមានក្តីសុខជាងចាបាទតាមពិតម្យ៉ាងណាតាមមនុស្សយើងមានគូក៏ដែរឬក៏មិនមានគូក៏ដែរសំខាន់លើយើងខ្លួនឯងតើជាអ្នកកំណត់ចិត្តកំណត់ចិត្តថាថាបើយើងថាលួងខ្លួនឯងថាសុបាយគឺរឿងសុបាយចាប៉ុន្តែដោយសារខ្ញុំធ្លាប់គ្រប់ស្នេហាបរាជ័យច្រើនច្រើនដល់ពេលអញ្ចឹងទៅរៀងចាចាឥឡូវមានអារម្មណ៍ថាចាំរស់នៅបែបជីវិតសុបាយសុបាយមិនខាងដូចមានដៃគូស្នេហាអញ្ចឹងបើស្រឡាញ់គ្នាបានមួយខែទៅមកទៅមកយកមកយកទៅអត់ទៅអេហើយទៅបាយយើងបាទគិតបងគិតថាការដែលបរាជ័យរឿងស្នេហាអាចថាមកពីគេគិតថាយើងមិនមែនជាមនុស្សស្រីពេញលក្ខណៈឬក៏មកពីអីតាមធម្មតាគឺអ្នកខ្លះគេមកស្គាល់យើងដើម្បីចង់បានភាពល្បីល្បាញពីយើងដែរបាទអ្នកខ្លះគេចង់បានមកចង់បានតែលុយកាក់របស់យើងអើចាហើយមួយវិញទៀតស្រឡាញ់ដបងគេស្រឡាញ់យើងក៏ចង់ដឹងរសជាតិតែជាមួយភេទទី3ហ្នឹងវាយ៉ាងម៉េចគឺថាស្រឡាញ់រាប់ឆ្នាំបាញ់នឹងមកផ្លែដល់ពេលចឹងមានរឿងដដែលទៅអូសាំមកធុញតោះចិត្តឯងនៅពេលដែលខ្លួនឯងព្រោះថាឥឡូវទីមួយយើងកើតមកយើងមិនមែនជាអ្វីដូចខ្លួនឯងមួយដល់ពេលជួបស្នេហាក៏យើងមិនអាចសមប្រកបដូចគេបានកាលពីសម័យយើងនៅក្មេងណាបាទចាំហាប់ថាឈាមរាវបាទអញ្ចឹងពេលដែលយើងស្រឡាញ់ណាម្នាក់អត់បានក្តៅក្រហាយចង់មានអារម្មណ៍ចង់ធ្វើបាបគេចង់ទៅរកចង់សងសឹកចង់សងសឹកចាអញ្ចឹងមានន័យថាដល់ពេលយូរៗទៅយើងគិតថាស្នេហាគឺថាຕົកឲ្យគេមកស្រឡាញ់យើងវិញភាសាជាយើងទៅស្រឡាញ់រកគេចា
ស្រឡាញ់មនុស្សដែលគេស្រឡាញ់យើងល្អជាជាងស្រឡាញ់មនុស្សដែលយើងស្រឡាញ់គេប៉ុន្តែអ្នកមកស្រឡាញ់យើងពេលខ្លះអត់ស្អាតបើស្រឡាញ់ស្អាតស្អាតតែយើងបើសម្រាប់ចិត្តណាស្អាតចង់របៀបថាស្អាតសម្រាប់ពួកពីគាត់គាត់បែបមិនជ្រើសម្រាប់ដែរឥឡូវបើខ្ញុំចិត្តខ្ញុំស្រឡាញ់បងប្រុសបងអ្នកនឹងវិញណាទី1គឺការងារមានការងារច្បាស់លាស់ការពីនៅក្មេងស្រឡាញ់ចឹងដែរអត់សួរសិនពីក្មេងស្រឡាញ់បាត់បាត់លេងសบายសบายពីក្មេងស្រឡាញ់រូបសម្បត្តិមុនទៅអត់រូបសម្បត្តិរូបរាងហ្នឹងតែពេលចូលវ័យប្រហែលចាប់ផ្ដើមគិតថាស្រឡាញ់អ្នកមានការងារមកចាត់វិញពេលចាប់ដើមពីពាក់កណ្ដាលវ័យចាប់ពី30ឡើងទៅឃើញមនុស្សក្រៃសាលាដូចគ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាដែលទើបតែស្នេហាដំបូងអាយុ8 10 9 10ដែរស្រឡាញ់បាត់ថាមិនចង់សុបាយហ្នឹងហើយបែកបាក់ចិត្តទេដល់ពេលទីទីទៅយើងលែងរើសរូបសម្បត្តិហើយរកការងារលុយការងារហ្នឹងហើយបាទបាទភាគច្រើនអ្នកគេមកស្រឡាញ់យើងមិនដែរចម្រុងចម្រើនយើងទេមានតែបំផ្លាញចាមកបំផ្លាញមកពីអត់កបទេអីស្ទើរប្រុសជំងាយចូលជំងាយមកពីកាចៅត្រឡប់ទៅសួនតិចកាលពីបងប្អូនពីទៅតែប្រឡងមុនដំបូងគេខ្ញុំចាំបានថាការជំនន់មកប្រឡងដូចជាសក់វែងតែនេះបន្តិចសក់ខ្លីសក់ខ្លីតិចអត់ពេញលេងទេជំនន់ហ្នឹងលេងមកខ្លួនខ្លាចណាស់បាទហើយខ្ញុំចាំបានរោគពណ៌សដូចរោគពណ៌ក្រមុំមានជំនន់ហ្នឹងអត់មាន evening gown របស់កញ្ញាទេស្ពល់ខួចខួចទៀតបងមិនតែងស្រីពុកហ្នឹងលើកទី1ឬមួយក៏តែងមុនប្រកួតហ្នឹងហើយអឺយើងរួមពីមុនខ្ញុំការតន់ចូលប្រកួតហ្នឹងខ្ញុំជា dancer ទេអ្នករាំក្រោយឆាកអ្នករាំអ្នកចម្រៀងអញ្ចឹងទៅបាទប៉ុន្តែកម្មវិធីដើមម៉ូតនឹងម្ដងម្កាលទេអញ្ចឹងហ៎បាទចាប៉ុន្តែយើងដើរសិទ្ធិភាពទី3ទាំងអស់បាទតែនិយាយពី hot ណាស់តែស្រី hot ណាស់ហើយដើរទៅខ្ចីគេខ្ចីបញ្ជូនគេខ្ចីសក់ពុះពាក់អុយរំវេទនាខ្ចីមកគ្រប់ទាំងអស់ដោយសាររចនានោះអត់សម្បូរទេអត់សូវសម្បូរទេហើយតែពេលដែលខ្ចីធប់មានយកបោះម៉ាក់បងប្អូនអីមកពាក់អត់ខ្សែផ្សំគ្នាឃើញអត់គ្រប់ទឹះទាំងអស់អត់តែបានចែកទៅខ្ញងតែគ្រប់ស៊ីដាច់ទេដល់តិចតួចក្បត់ឯងចៃធ្វើផ្លេចចឹងណាស់ខ្ញុំទៅយកមកបាត់ហើយចាហើយសម័យនោះខ្ញុំចាំថានៅពេលដែលចេញតាមទូទោះជាតិចេញមកគាត់ថាស្អាតមែនទែនហើយបើជាពីសវល់ពេលក្នុងទូទោះកណ្ដុងក៏សឡើងដល់ថាកញ្ញុំនៅតូចខ្ញុំថាគាត់ម្នាក់ហ្នឹងគាត់ភេទទី3ទៅគាត់ស្អាតជាងយើងស្រីទៀតដល់ពេលដែលសាច់ខ្ញុំឃើញពពីស្អាតហ្នឹងមកខ្ញុំគាត់ថាធម្មតាខ្ញុំប្រើស្អាតដូចគាត់អញ្ចឹងទៅអារម្មណ៍ខ្ញុំចាអារម្មណ៍ខ្ញុំពិតហ្មងជាแฟนរបស់គាត់ចានិយាយរួមអារម្មណ៍ជាភេទទី3មិនមែនតែយើងចេះធ្វើបានទេចាគាត់កើតមកគឺអារម្មណ៍នឹងខ្ញុំហ្នឹងណាឆ្លាញ់តុក្កតាជាប់ចិត្តលេងម្សៅម៉ាក់លេងក្រែមនេះអីចឹងណាចាយកបើជើងកែងយកឲ្យពាក់លេងតុក្កតាកូនងាតកូនងាអញ្ចឹងទៅតែបើគេកាប់មកប្រុសតែម្ដងណាគេលេងទាត់បាល់លេងកភ្លើងលេងកូនឡានអីចឹងទៅអានោះវាស្ដាយមកធម្មជាតិអញ្ចឹងហ្មងប៉ុន្តែប៉ាពីពីនឹងរបៀបថាអាយុប្រហែលឆ្នាំមិនដឹងថាខ្លួនឯងត្រាត់ជាស្រីខ្ញុំការដឹងខ្លួនឯងចឹងដូចអាយុតាំងពី10ឆ្នាំជាងចាមានថ្នាក់ទី1បាទបាទចាខ្ញុំដឹងខ្លួនឯងហ្មងមានអារម្មណ៍អៀនព្រានជាមួយមនុស្សប្រុសតែចង់ចិត្តចាអៀនមនុស្សប្រុសតាមមនុស្សតូចហើយឡើងអៀនចឹងហ្មងចាអញ្ចឹងហ្មងងាកងក់ឲ្យចឹងហើយចាំមកយើងកូនចុះអត់ស្រឡាញ់មនុស្សប្រុសទេរ៉ាអៀនមនុស្សប្រុសចឹងស្រឡាញ់តែអៀនគេគេស្រឡាញ់កំមងកំមងមកអូចុះចុះគ្រូប្រុសមិនដែរហ៊ានគាត់ចេះហ៎អត់ស្អីចុះចិត្តគ្រូប្រុសហ៎ហ៎ចុះចិត្តចិត្តទេគ្រូប្រុសតើបើយើងអង្គុយខាងស្រីយើងញាក់ញាក់គាត់ប្រអាប់យើងអូដល់ពេលប្រអាប់យើងអៀនយើងអន់ចិត្តអីចឹងសម័យហ្នឹងចាអត់ទេជំនាន់បងពុកពីរហ្នឹងបើសិនមកគ្រូបើថាបើឃើញកូនសិស្សញាក់ញាក់ហើយគឺប្រអាប់ហើយអញ្ចឹងកូនសិស្សអៀនហើយគាត់ពិបាកទឹកចិត្តយើងហ្នឹងបាទទលំទ្រាដល់ឥឡូវទេថាយើងសិស្សពាក់ប្រុសទេណាពីយើងរៀនជាកុមារាកុមារាប៉ុន្តែឲ្យតើទៅរៀនមានកស៊ូនៅក្នុងកតាបលេងលោកកស៊ូអឺចាមានចុះចិត្តលេងលោកកស៊ូលេងអូអត់ចេះវាយអត់ចេះឈូសគេទេមើលស្រីសុភាពទេចាតែអ្នកខ្លះចរិតចឹងតែវាយក៏ខ្លាំងដែរកំប៉ះឲ្យសោះដុំហីចឹងមកហើយដល់ពេលដល់ខ្លួនឯងមានអារម្មណ៍អញ្ចឹងហើយ
ប្រាប់ណាគេឬក៏អ្នកទេប្រាប់ប៉ាម៉ាក់អីថាខ្ញុំហើយខ្ញុំគិតថាខ្ញុំអត់ខ្ញុំមិនមែនជាមនុស្សប្រុសចំអញ្ចឹងណាកានឹងលាក់អារម្មណ៍ដោយសារសម័យហ្នឹងគេមិនសូវឲ្យតម្លៃភេទទី3ហៅថាផ្ទើយទេណាចារៀងលាក់អារម្មណ៍ដែរអត់សូវគាត់ដឹងប៉ុន្តែគាត់ដឹងកូនគាត់គាត់ដឹងថាចូលចិត្តទៅថាដើរតាណារបស់យើងឲ្យចេញមកឲ្យដឹងហ្មងបាទសំដៅសំដៅកាយវិការយើងលេងគាត់ដឹងទាំងអស់បាទប៉ុន្តែគាត់អាសាសួរយើងដែរថាទៅប្រហែលចាំប្រហែលស្រីចាំស្រីមកឲ្យខូចពូចអើបើថាចាំមិនថានេះស្រីចាំស្រីរបស់គេមែនចាចាំតែស្អាតមានភាពឈឺចាប់ជាច្រើនដែលធ្វើឲ្យយើងកាយឆ្នៃខ្លួនបានដល់កម្រិតនេះចាំឈឺចាប់អីខ្លះបងអ្នកភេទទី3សម័យមុនគេចូលចិត្តសួរថាអញ្ចេះនៅយើងចូលសាច់រឿងណាហ្នឹងហើយគេថាធ្វើខ្ទើយកអនាគតទេណាចាហើយអត់ដំណើរទៀតហើយអត់កូនណាមើលសំណួរគាត់មកផ្លាយផ្លាយអញ្ចឹងទៀតបាទចាហើយដល់ពេលបន្តមកទៀតខ្ញុំគិតថាគ្មានទេកាត់ជាភេទទី3បើយើងរស់ក្បត់នឹងអារម្មណ៍ខ្លួនឯងក្បត់នឹងថាបេះដូងខ្លួនឯងជីវិតខ្លួនឯងធ្វើយើងមានបេះសេរីមួយជីវិតយើងស្ដាយណាស់ដែលយើងមិនបានធ្វើជាស្រីខ្ញុំមិនបានកាយខ្លួនជាស្រីទេទើបជីវិតខ្ញុំហៅថាជួបរឿងថាពីបេះសេរីមួយជីវិតរស់ក្បត់ខ្លួនឯងរស់ក្បត់ខ្លួនឯងចាបាទក៏ពិតជាវាជាអារម្មណ៍រឹងមាំមួយរបស់យើងខ្លួនឯងសម័យមើលមកបើសិនជាយើងអត់រឹងមាំទេយើងប្រកាសជាឲ្យអ្នកដតីទាញយើងបានហើយយើងធ្វើប្រុសរហូតប៉ុន្តែយើងឈឺចាប់ខ្លួនឯងវិញចាហើយណាមួយកតាជាច្រើនទេកតាស្នេហាក៏ធ្វើអាចធ្វើឲ្យយើងលះបង់ហ៊ានកាយខ្លួនជាស្រីដែរពេលណាដែលមានស្នេហាលើកទី1ពេលដែលមានស្នេហាលើកទី1ហ្នឹងយើងតែតែគិតថាហេតុអីក៏មនុស្សប្រុសពេញចិត្តមនុស្សស្រីកន្លែងណាមួយយើងឃើញគិតតែគិតថាតទៅដល់ពេលហើយក៏យើងសម្រេចចិត្តថាយើងយកយើងធ្វើការងារដែលយើងប្រចាំអំសំលុយចឹងទៅបាទការទៅតកែដើមទ្រូងមុនគេកែមុនគេចាសម្រាប់ដើមទ្រូងខ្ញុំកែពីរដងពេកតែពេកកែហ្នឹងយើងចាប់ដើមឆ្លាញ់មនុស្សផុសនៅមានគូមានហើយមានដៃគូហើយចាបន្ទាប់មកទៀតក៏ខ្ញុំចាប់ដើមតកែភេទចាតកែភេទនៅប្រទេសថៃសុំសុំមួយកែភេទភេទទី3មុនដំបូងគេនៅស្រុកខ្មែរអាចឋានណាគេកែមុនគេអឺខ្ញុំក៏អត់បានដឹងរឿងហ្នឹងដែរប៉ុន្តែខ្ញុំញ៉ូកែគ្នាខ្ញុំកែដូចជាឆ្នាំ2000តិចតួចា2005 2006ហ្នឹងនៅពេលដែលប្រទេសយើងអត់ទាន់មានអ្នកហ៊ានកែទេអញ្ចឹងយើងទៅកែទាំងដែលយើងគិតថាមិនដឹងថាកែជួបរឿងអីខ្លះដូចជាការយកជីវិតទៅប្រថុយអញ្ចឹងពេលនោះសម្រាប់ចិត្តតានតឹងមួយខ្លះពេលនោះថាដូចជាស្លងអារម្មណ៍ស្លងចង់ទៅជាស្រីហ្មងស្លងរឿងអីអត់ខ្វល់រឿងសេចក្តីស្លាប់ដាច់ខាតចាំណាមិនយើងទៅកែហ្នឹងក៏យើងត្រូវពិគ្រោះយោបល់ជាមួយគ្រូប៉ែតអីសិនដែរពិគ្រោះយោបល់ប៉ុន្តែមានមិត្តភ័ក្តិចាមិត្តភ័ក្តិគាត់ថាបើយើងសម្រាប់ថាធ្វើអញ្ចឹងទៅគឺក៏ល្អម្យ៉ាងណាស់ដែលស្អាតអារម្មណ៍យើងស្រី 100% ហើយយើងមិនមែនជាថាទឹកទឹកក្រួយណា We Talk Confession នាំជូនលោកអ្នកដោយ Gansberg ឈ្មោះឆ្ងាញ់កម្រិតពិភពលោក Gansberg A real German premium beer រាមីកម្ពុជា Premium draft រសជាតិស្រស់បំផុតហនុមានស្រាបៀរគុណភាពខ្ពស់វិសាលភាពគ្រប់ពេលធនាគារកាណាឌីយ៉ាដៃគូហិរញ្ញវត្ថុជាទីទុកចិត្តរបស់លោកអ្នកអាយជីគូរូចិត្តម៉ង់តូត្រជាបំពង់កព្រោះអារម្មណ៍ស្រស់ស្រាយចាពួកមិនតាមើលទៅការនិយាយស្រីអីចេញមកទន់ភ្លន់ជាមនុស្សស្រីហ្មងចាអញ្ចឹងដល់ពេលធ្វើយើងសម្រាប់ចិត្តທາງកែភេទតែម្ដងឯណាមួយយើងមានតំណែងជាបវរកញ្ញាផងអញ្ចឹងមានន័យថាវាជាកត្តាជំរុញមួយដែរនិយាយទីមួយយើងមានតំណែងទីពីរយើងអាចធ្វើបានចានេះជាភាពអស្ចារ្យរបស់យើងដល់ពេលយើងកំណត់ថាភាពជោគជ័យរបស់យើងបានចាដល់ពេលក្រោយឆ្នាំមកប្រហែលឆ្នាំទៀតបានញ៉ាំតកែដើមទ្រូងមួយសាទៀតចាអញ្ចឹងសម្រាប់ដើមទ្រូងវាកាត់ពីរដងកាត់យើងបរិចទំហំអូចាពីមុនខ្វាត់ចឹងណាតែដាក់ដងមកវិញចាហើយណាមួយទៀតដល់ពេលយើងធ្វើលើកទី2នេះយើងពេញចិត្តចាយើងស្រឡាញ់ហើយមានហុងស៊ុយជាងមុនអូ
សំខាន់ហ្នឹងសិសំខាន់គឺហ្នឹងសិយើងវះកាត់ដើម្បីកែប្រែជីវិតយើងមិនមែនវះកាត់ដើម្បីថយខ្លួនឯងអាប់អោនទេអញ្ចឹងអ្នកខ្លះស្រឡាញ់ចាអ្នកខ្លះគេថាអ្នកកែសម្ផស្សពួកកាករូបចិត្តគេថាអញ្ចឹងទេបាទចាមានរំមិនដែរពេលលើពាក្យហ្នឹងមានន័យថាខ្ញុំមោទនភាពខ្លួនឯងអ្នកដែលគេថាក៏មិនឲ្យលុយខ្ញុំធ្វើហងទី1អ្នកធ្វើដូចខ្ញុំអត់អ្នកឯងមុតក្បတ်បន្តិចស្រែកទៅពេទ្យឲ្យគេជួយចាខ្ញុំក៏វះក្បတ်វះកាត់ពេញខ្លួនអ្នកធ្វើដូចខ្ញុំអត់នេះជាភាពអស្ចារ្យរបស់ខ្ញុំចាហើយណៃហ៊ានជាមនុស្សប្រុសណៃហ៊ានកាត់ឲ្យដូចខ្ញុំទេអូណៃមិនអាចធ្វើបានទេជឿជាក់ទៅលើការកែសម្ផស្សមួយតួខ្លួនមួយតួខ្លួនកែកន្លែងណាខ្លះតិចតិចទេតិចតិចតែពុំបងពុកពីស្អាតដូចស្រីស្រាប់គាត់ចិនហ្នឹងថាកែកន្លែងណាខ្លះសម្រាប់ទម្រង់មុខខ្ញុំខ្ញុំកាត់ឆ្អឹងស្គីមមុខខ្ញុំស្គីមខ្លាំងអញ្ចឹងឲ្យគេវះកាត់ឈូសកាត់ឆ្អឹងបាទអាចចេញជាមុខវីតាមកយើងតខ្ទង់ច្រមុះហើយយើងតចកាបន្តិចហើយយើងធ្វើថ្មយសអូខេចាយើងកាត់ប្រវែងមាត់បេះដូងអូកាត់ដានទ្រូងពីរដងធ្លាប់បារម្ភថានៅពេលធ្លាប់លើគេថាការកែសម្ផស្សវាអាចធ្វើឲ្យយើងទៅអនាគតទៅវាទៅជាអីអីចឹងធ្លាប់គិតទេចាខ្ញុំដូចជាអត់គិតដល់សាញ់ខ្ញុំដុកទ័រមុននឹងខ្ញុំទៅដល់កន្លែងវះកាត់ហ្នឹងខ្ញុំមើលគុណភាពរបស់គ្រូពេទ្យហ្នឹងសិនដុកទ័រហ្នឹងគាត់មានចំណេះមិនបំយូរឆ្នាំហើយនៅបាទចាដុកទ័រខ្លះបើយើងចេះទៅកន្លែងកែសម្ផស្សគេដូចយើងយកហៅថាយើងជាមនុស្សពិសោធន៍គេអញ្ចឹងហ្នឹងហើយអញ្ចឹងយើងសុខចិត្តទៅពេទ្យដែលមានជំនាញបាទដុកទ័រដែលគាត់ចាស់ខែចាស់ឆ្នាំបាត់ពិសោធន៍យូរឆ្នាំទៀតយើងជឿជាក់គឺថាជោគជ័យដល់យើងមិនមានការព្រួយបារម្ភអីទេតាំងពីកែមកធ្លាប់មានទៅកន្លែងខុសម្ដងឯណានិជាបាត់ពិសោធន៍ដូចយើងចង់ចាំខ្ញុំធ្លាប់តែគេចាក់ filler ចាក់ filler ទៅលើប្រវែងមាត់ខ្ញុំហ្នឹងចាក់ទៅវាទាំងចង់ចេញចេញខ្ទុះអូចាចាក់ហ្នឹងវាថោកទេដល់ពេលឲ្យយកចេញរាប់ពាន់រាប់ម៉ឺននេះពេទ្យដុកទ័រខាងតែគេនឹងស្ដីឲ្យយើងទៀតបាទដោយសារយើងដោយសារជាតាមមិត្តភ័ក្ដិគេប្រមូលចាក់មកអីចឹងអញ្ចឹងថាមុននឹងការកែសម្ផស្សមួយមួយត្រូវគិតឲ្យមែនតើថាដុកទ័រហ្នឹងមកពីខាងណាបាទបាត់ពិសោធន៍យូរឆ្នាំនៅហើយផលិតផលដែលយើងចាក់លើស្បែករបស់យើងហ្នឹងតាមផលិតផលហ្នឹងមានប្រភពចេញមកពីខាងណាសុខភាពអត់ចាចាបាទកែអញ្ចឹងថាគេតម្រូវដោយថាបងប្អូនពីរកែមកទូខ្លួនកែច្រើនកន្លែងតែមកដល់អាយុប៉ុនេះនៅតែស្អាតតើត្រូវថែអីខ្លះចំពោះអ្នកកែសម្ផស្សកាលណាតែយើងអត់កែឬថាអត់ថែវាអាចនឹងមានបញ្ហាអញ្ចឹងមកពុពីត្រូវថែខ្លួនឯងពីមិនខ្លះចាសម្រាប់ខ្ញុំមកទៅពេលនេះខ្ញុំអត់មានត្រូវកែទៀតទេចាខ្ញុំពេលនេះយើងត្រូវដល់ពេលវាត្រូវសំទ្របវិញបាទវាសានបន្តិចទៀតយើងពេលដែលយើងចាស់ទៅយើងឈឺបាទយើងត្រូវមានលុយសម្រាប់ព្យាបាលខ្លួនយើងចាហើយអ្វីមួយទៀតនោះគឺខ្ញុំជាយឹមហាត់ប្រានចារស់នៅដោយមានភាពសុខរីករាយកាត់ stress កុំឲ្យ stress ខ្លាំងពេកចាហើយជាពិសេសយើងញ៉ាំចំណីហាឲ្យមើលផងកុំញ៉ាំអាហារដែលមានជាតិខ្លាំងច្រើនចាញ៉ាំជាបន្លែអីចឹងហើយញ៉ាំទឹកឲ្យបានច្រើនបាទចាពីកេះឯម្នាក់ឯងចឹងអាចានស្បើឃើញចូលចិត្តណាចាខ្ញុំចូលចិត្តញ៉ាំណាចាជាពិសេសធម្មតាមនុស្សយើងពេលទៅវ័យ40ឆ្នាំជាងទៀតលក់ទេហ្នឹងហើយចាដឹងអីឆ្នាំមួយទីមួយគេខ្ញុំអីគេអត់ហ្នឹងហើយក្រោយខ្នងចាមើលស្រែខ្លាំងពីមួយកំប៉ុងពីរកំប៉ុងភ្លឹងកំឡុងភ្លឺស្វាងចេះចាអត់ខ្លួនហ្នឹងមិនពីនិយាយរឿងថាយើងត្រូវព្យាយាមរាមបាត់ stress អីចឹងណាពេលធ្វើអីគេឬក៏មានរឿងអីចូលមកក្នុងជីវិតដែលធ្វើឲ្យយើងគិតច្រើនយើង stress ម្ដងពីការ stress នឹងខ្ញុំពីមុនខ្ញុំ stress រឿងជីវិតបាទប៉ុន្តែដល់ពេលមកទល់ពេលនេះខ្ញុំដើរដល់ជីវិតដល់ខ្លួនឯងគេថាពីមុនចិត្តតែខ្ញុំចង់បានគឺចង់បានខ្លួនជាស្រីបាទភាពជោគជ័យស្មោះសោះស្អាតមានទីលំនៅច្បាស់លាស់ដែលជាទ្រព្យខ្លួនឯងហើយនឹងមានទ្រព្យជាដីជាធ្លីទីទួលចឹងចាប៉ុន្តែឥឡូវខ្ញុំមានអស់ហើយចាចាហើយអ្វីដែលសំខាន់ខ្ញុំមិនជាប់ជំពាក់ដូចថានិយាយរួមទៅយើងដូចជាអ្នកមានបើនិយាយថា
ពេលចំដាប់ពេលចំនឿហើយមានគេឃុំក្រងថែអាសាយើងមនុស្សដែលអាក្រក់មនុស្សក្បែរយើងនៅបានយូរឯងមិនថាស្នេហាមិនថាមិត្តភក្តិចាមានកំណត់ផិតក្បត់អីគឺគេនៅមួយយើងអត់កើតហ្មងចាចាយើងមានញៀនអីទៅឲ្យយើងដឹងហ្មងបាទចាខ្ញុំហៅថាឥឡូវយុគកាន់តែច្រើនហ្នឹងគឺថាចាស់ចិត្តចាស់កំណត់ទៅមានអីគ្រប់យ៉ាងហើយជន់ stress គេទៀតរងថ្ងៃបើមានគ្រប់យ៉ាងហើយ stress ពេលខ្លះបាត់ទ្វារក្រាក់ម្នាក់ឯងគេចូលគេនឹងបន្ទប់ទៅគ្នាខ្នើយឲ្យក្រែយើងគេហ្នឹងអត់មានអីលេងហ៎អត់មានអ្នកគេនិយាយជុំអត់មានអីលេងហ៎អត់សុកណាអូយហើយដល់សុកដល់ពេលអត់សុកអញ្ចឹងសួរតែឲ្យរកដៃគូអត់ទេខ្លាចចិត្តអត់ហ៊ានអត់ហ៊ានអូនខ្លាចឈឺអូចាចង់ដឹងថាឲ្យគេលេងក្តាច់អូនចឹងនិយាយថាបាត់ពិសោធន៍ស្នេហារបស់ពីមុនមកវាអាក្រក់ដល់ប៉ុណ្ណាទៅដែលធ្វើឲ្យអត់ហ៊ានចឹងភាគច្រើនមិនមែនមកពីខ្ញុំទេមកពីគេចាប៉ុន្តែមកពីយើងប្រចាំពេកបាទយើងក៏មានកតាក្រមខុសដែរភាសាយើងស្រឡាញ់កាលនេះយើងនៅក្មេងបាទយើងស្រឡាញ់គេពេលប្រចាំគេពេលឲ្យតែឃើញគេតេគេលេងឆាតមួយគ្នាទាញរបស់គេស្អីគេឈូសគ្នាបាត់ជារឿងរ៉ាវទៅក៏កើតជាការបែកបាក់អញ្ចឹងទៅចាមិនថាយើងកាចដែរចាការឆាវឆាក្មេងហ្នឹងហើយចាអារម្មណ៍ស្រឡាញ់ពេកអញ្ចឹងថាស្រឡាញ់ពេកឆាប់បែកចាក៏ឆាប់បែកដែរចឹងបើនៅសុកសុកជួបនៅណាម្នាក់ថាយើងស្រឡាញ់ពេញចិត្តហើយគាត់ថាយើងនឹងបន្តភាពកាចនឹងជាមួយដៃគូយើងក៏គាត់ថានឹងកាចគាត់ខ្ញុំគិតថាប្រហែលជាមិនអាចមានទេខ្ញុំគិតតាំងចិត្តថាមិនមានទេដោយសារអីយ៉ាងណាក៏ត្រូវទទួលស្គាល់ខ្លួនឯងជាអ្វីមួយដែរថាឥឡូវដល់ដើមស្វាយគឺដើមស្វាយឯងបាទដើមខ្វាត់គឺខ្វាត់តែងអញ្ចឹងមានន័យថាយើងទទួលស្គាល់ខ្លួនឯងកុំច្រឡំបាទអញ្ចឹងថាជាភេទទី3គឺអ្នកណាមកស្រឡាញ់យើងស្មោះក្រៅពីគ្រួសារនិងបងប្អូនយើងចាឲ្យនឹងខ្លួនឯងឲ្យបានច្រើនមើលថែខ្លួនឯងឲ្យបានច្រើនយើងកុំជឿចាក់លឺស្នេហាពេកបាទចាពាក្យដែលពុកពីទទួលបានការពីមិនទាន់កែពេលចាស់ទៅអត់មានអ្នកមើលមកដល់ឥឡូវនេះពុកពីចាប់ដើមទទួលអារម្មណ៍បែបហ្នឹងស្ដាយគ្រួយអត់ឬក៏គិតថាវាមិនព្រោះនេះគឺជាអារម្មណ៍ដែលយើងចង់បានពីពុកពីចាសម្រាប់ខ្ញុំវិញខ្ញុំតាំងចិត្តថាជីវិតមួយចុងមួយនេះដូចខ្ញុំនិយាយពីដាស់ខាងដើមអញ្ចឹងណាបាទខ្ញុំស្ដាយបំផុតវិប្រិយស្រីបំផុតពេលដែលខ្ញុំមិនបានកែខ្លួនជាស្រីខ្ញុំអាចការរកចិត្តថាបានដែរបាទពេលដែលខ្ញុំកើតហើយគឺខ្ញុំរស់ដោយការកាត់ជាម្សាទៀតចាដោយថាអាក្តីបំងរបស់យើងរបស់ខ្នាមរបស់យើងថាបានសម្រេចបាទចារីករាយនឹងជីវិតមួយហ្នឹងស្ដាប់មិនស្ដាយបាទចាទោះលំបាកយ៉ាងណាក៏មិនស្ដាយដោយសារអីខ្ញុំធ្លាប់មើលក្មួយពីតូចតូចដូចជាកូនយើងអញ្ចឹងឥឡូវគាត់ធំគាត់មានគ្រួសារមានអីអស់ហើយអញ្ចឹងដូចជាខ្ញុំមិនជាប់ជំពាក់អីជាមួយនឹងរឿងខ្ញុំគិតថាអ្នកខ្លះមានកូនវេទនាវិញតើនេះអារម្មណ៍ខ្ញុំរួងចិត្តខ្លួនឯងណាខ្ញុំឃើញមីងមីងពូពូខ្លះគាត់មានកូនកូនដល់លឹកសែបគ្រឿងញៀនកូនតែកាត់ចាក់គ្នាដើមផ្លូវខុសបងតូចបងធំទៅវាទៅនាំបញ្ហាចូលគ្រួសារទៀតចាំអ្នកមានកូនព្រោះកូនមួយចំនួនគ្រួសារមួយចំនួនខ្លះទៀតមានកូនច្រើនអត់មានគេអកចែកទ្រព្យឲ្យឆ្លោះគ្នាទៀតអាចជាអញ្ចឹងបានតែអត់មើលម្ដាយឪពុកដូចតែគ្នាអ្វីដែលខ្លួនឯងទទួលនឹងគឺយើងលួងខ្លួនឯងបែបនេះយើងសិក្សាយើងសិក្សាឃើញអ្វីតែផ្ទាល់នឹងខ្លួនឯងសិក្សាទទួលយកជាបទពិសោធន៍យើងវិញជា power របស់យើងវិញចាត្រឡប់មកវិញនិយាយទៅជីវិតរបស់យើងគឺមិនកំណត់ថាតើតាយើងបានការយើងមានកូនបើយើងមានក្តីសុខប៉ុន្តែបើយើងអត់មានអញ្ចឹងក៏យើងអក្រពជីវិតនិយាយទៅជីវិតមនុស្សម្នាក់ៗខុសគ្នាទាំងអស់ជីវិតខុសគ្នាជាតិខុសគ្នាតែពីឆ្លាតផងថាចេះគិតចេះគិតហើយលងខ្លួនឯងហ្នឹងហើយបាទចាតែជីវិតនេះក៏មិនប្រកាសដែរថាមិនត្រូវចូលថ្ងៃនេះសម្រាប់ចាប់ពីហ្នឹងទៅទៅជួបគូព្រេងហ្នឹងហើយជួយការជួយមែនអាចមានអញ្ចឹងវិញឥឡូវស្លាប់មើលកាមេរ៉ាហ្នឹងបាទសិយោរបស់យើងខ្លះទៅកបាំងក្រុមងារងារមិនមើលឃើញខ្លះដែរគូព្រេងអីយ៉ាខ្ញុំខាត់តែគូខ្លាញ់ព្រេងព្រេងព្រេងមិនសិនបាទអូយនិយាយលេងអត់ទេខ្ញុំអត់អត់ដៃតូចចិត្តថានឹងទៀមទាទៅលើស្នេហាទេពេលជួបក៏ជួបតែបាទមិនជួបយើងសប្បាយជាមួយនឹងមិត្តភក្តិយើង
ការងារក្រុមគ្រួសារប៉ុន្តែសប្ដាហ៍នេះខ្ញុំរស់នៅជាមួយឪពុកម្ដាយបាទអូនៅមើលថែគាត់នៅមួយគាត់ចាម៉ាក់ប៉ាគាត់សម័យយត់មកនៅជាមួយខ្ញុំដោយសារអីខ្ញុំជាកូនបើអូកូនគេអត់មានប្ដីមានកូនអញ្ចឹងទៅអឺស្ដាប់រឿងបងដំណើរដើមតោងពីដើមមកដល់ឥឡូវនេះពីចាប់ដើមមកដល់អាយុប៉ុណ្នេះរាល់តកន្លែងណាមួយដែលបងពុកពីថាប្របាកអត់ឃើញអត់ឃើញសើចសប្បាយហើយធ្លាប់មានអត់ពេលខ្លះដែលបងឯងទទួលរឿងណាមួយក្នុងជីវិតដែលធ្វើឲ្យយើងប្របាកហើយធ្លាក់ដល់ចំណុចសូន្យហ្មងធ្លាប់មានដែរមកឆាក់ជីវិតរបស់យើងដូចជាចំណុចសូន្យមានខ្ញុំធ្លាប់មានបញ្ហាទៅលើការតូចចិត្តជាមួយនឹងពេលខ្លះដូចជាបងប្អូនគ្រូស្នេហាដែលមិនសមប្រកបអញ្ចឹងទៅពេលនោះយើងមានអារម្មណ៍តូចចិត្តខ្លាំងបាទប៉ុន្តែមិនដល់ថ្នាក់ដូចយើងទៅដូចខ្លាំងដូចថាដាក់សម្ពាធខួរក្បាលយើងអត់ថាយើងគិតខ្លីអត់ទេតែមកផ្លែតព្រោះមនុស្សខ្ញុំចូលចិត្តវាភ្លេចលឿនណាហ្នឹងហើយបាទតែចាប់ដើមហោះមកចាំបាក់មកអំពលយើងអញ្ចឹងណាខ្ញុំចាប់ដកអារម្មណ៍បោះចោលភ្លាមដកបែបគិតធ្វើបែបមិនធ្វើបែបមិនដើម្បីពេលដែលបញ្ហាមកយើងធ្វើឲ្យទីហោឥឡូវឧទាហរណ៍ថាមានបញ្ហាខ្ញុំមួយណាចាឧទាហរណ៍ថាមានបញ្ហាជាវិញសួរខ្ញុំវិញមកឥឡូវឧទាហរណ៍ថានៅក្នុងគ្រួសារអញ្ចឹងយើងមានអារម្មណ៍ថាអន់ចិត្តជាមួយបងប្អូនឬក៏អីចាគ្រួសារបញ្ហាគ្រួសារបើខ្ញុំមានបញ្ហាជាមួយគ្រួសារបងប្អូនខ្ញុំតែងតែព្យាយាមបញ្យលម៉ាក់និងតាខ្ញុំវិញហេតុផលដែលខ្ញុំប្រមូលខ្ញុំដែលសិនខ្ញុំធ្វើខុសញ៉ែក្រក់អីចឹងទៅទៅលើជួយពាក្យសម្ដីដសាមកគុំប្រកាន់ខ្ញុំវាកាត់ច្រើនអញ្ចឹងសង្ឃឹមថាពេលដែលខ្ញុំនិយាយទៅខ្ញុំនឹងខុសចាំពេលដែលយើងខុសទៅមានតែមានការជួបលើក្រោយសុំទោសគាត់អញ្ចឹងយើងរួននៅហើយថាថោកអីនឹងដៃថ្លៃនឹងមាត់បើយើងខុសហើយនៅមិនទទួលកំហុសទៀតទើបយើងបានថាជាមនុស្សខុសចារឿងស្នេហាគេក្បត់ចិត្តគេយើងមានអីគ្រប់យ៉ាងឲ្យគេប៉ុន្តែគេនៅតែដើរចាញ់ពីយើងតែនៅយើងមានអីគ្រប់យ៉ាងឲ្យគេហើយពេលហ្នឹងយើងរៀងតូចចិត្តដែរប៉ុន្តែយើងនៅតែផ្ដោតលើខ្លួនឯងដាច់ខាតដោយសារអីយើងក៏ថាមនុស្សសម័យនេះស្រឡាញ់គ្នាដោយសារអីផិតក្បត់ដោយសារអីដោយសាររឿងបញ្ហាឥឡូវបើធាតុផិតនៅជីវិតយើងរស់នៅបើមិនមានរឿងនឹងចូលអាកលេសតណ្ហានឹងចូលខ្លួនទេគឺយើងត្រូវតែមានមានបញ្ហាអញ្ចឹងបើយើងធ្វើបានយើងរងាប់អារម្មណ៍បានគឺយើងរស់នៅដោយសភាពស្ងប់ស្ងាត់ចាអូខេគ្រប់យ៉ាងជាការប្រើអារម្មណ៍នៅទាំងអស់គ្នាពេលដែលមានបញ្ហាគឺគាត់បើគាត់ដឹងថាគាត់មានចំណុចខុសកន្លែងហ្នឹងគាត់បានទៅហ៊ាននិយាយរឿងអីច្រើនបើសិនបើមានរឿងបើយើងអត់និយាយយើងលាក់ទុករឿងនេះទៅកាន់តែធំហើយគ្មានថ្ងៃណាមួយដែលឯងបកស្រាយនេះបានទេចាអញ្ចឹងបងពុកពីគាត់រើសជំរើសមួយគឺទៅនិយាយហើយបើខ្លួនឯងខុសកន្លែងណាគាត់ទទួលស្គាល់ខ្ញុំថាជិះនៅពេលដែលពាក្យគាត់និយាយថាគាត់វាកាត់ច្រើនអញ្ចឹងគាត់ឆាវឆានេះគឺជាការទទួលស្គាល់ខ្លួនឯងកន្លែងនេះអញ្ចឹងអ្នកដតីពេលគាត់លើពាក្យនេះគាត់នឹងត្រជាក់ចិត្តភ្លាមនេះហើយគឺជាដំណោះស្រាយក្នុងគ្រួសារទីពីរនៅពេលដែលគាត់មានបញ្ហាមួយដៃគូស្នេហាគាត់តែងតែរើសការស្រឡាញ់ខ្លួនឯងបានច្រើនមកអង្គុយគិតពីខ្លួនឯងគិតពីហេតុនិងផលអញ្ចឹងគាត់រៀងកាត់ចិត្តបានច្រើនអញ្ចឹងតែធ្វើឲ្យជីវិតគាត់អត់សូវជួប pressure នៅជីវិតទេចាហើយណាមួយខ្ញុំជាមនុស្សមួយកំសត់តាំងពីដើមតាំងពីសម័យមុនគេរើសអើងគេពោលពាក្យថាពួកអាក្តើយពួកអាក្តើយដោះពួកអាស្រីដោះកយស្រីឯងអត់ដោះអញ្ចឹងចាអញ្ចឹងធម្មតាដល់ពេលយើងលឺយើងទៅចិត្តហើយក៏មានគេរើសអើងយើងគេហៅថាមនុស្សមិនឲ្យតម្លៃគ្នាចាគេរើសអើងយើងគេថាយើងពួកអាក្តើយអត់នឹងពីអនាគតទេបន្តិចទៀតហ្នឹងវាស្អីស្អីណានិយាយពីរឿងអាក្រក់អាក្រក់ដែលជាប់វាសឹងអាទប់មិនជាប់សឹងអាឈោះជាមួយគេណាប៉ុន្តែខ្ញុំដកខ្លួនមកវិញខ្ញុំថាខ្ញុំពេលដែលខ្ញុំឈឺចិត្តខ្លាំងខ្ញុំដេកយំក្នុងបន្ទប់ហើយខ្ញុំនឹងដេកលួងខ្លួនឯងឆ្លោះកញ្ចក់សួរខ្លួនឯងសើចខ្លួនឯងអញ្ចឹងបើយើងចង់ជោគជ័យនៅផ្លូវនឹងមួយយើងយកពាក្យអាឈឺចាប់ឲ្យខ្លាំងមកដាក់ខ្ញុំមកឲ្យលឺតិចយើងរាល់ថ្ងៃដល់ជឿកម្លាំងរបស់យើងមកវិញមនុស្សបើយើងមិនចេះឈឺចាប់ទេគឺយើងមិនអាចធ្វើទៅបានរឿងចំណេះក្នុងរឿងមួយបានចា៎អពពីនៅពេលដែលនិយាយថាមានគេមើងងាយប្រើពាក្យអត់ល្អមកលើយើងអញ្ចឹងវាជារឿងមួយចុះ
ដែលមានអ្នកដែលថាចិត្តស្និទ្ធយើងខ្លាំងឬក៏ជាញាតិមិត្តដែលយើងស្រឡាញ់គេតែគេនៅតែមើលយើងនៅតែមានអញ្ចឹងចា៎នៅយើងមិនអាចហាមឃាត់ចិត្តមាត់របស់គេអ្នកដទៃទេប្រហែលជាមានអាចគេនិយាយពីអាក្រក់ពីយើងពីកៅខ្នងដល់ទាំងយើងមិនដឹងខ្លួនក៏មានដែរដោយសារភាពចំណែនមនុស្សសម័យនេះគេថាមនុស្សមួយចំនួនគេថា 70% គឺមនុស្សមុខពីរអញ្ចឹងបានធ្វើឲ្យខ្ញុំឃ្លាតឆ្ងាយពីសង្គមចា៎មិនថាសិល្បៈមិនថាមិត្តភ័ក្ដិការដើរហើរជួបជុំខ្ញុំចេះថាយើងមិនមែនតែស្អប់គេប៉ុន្តែយើងប្រយ័ត្នត្រូវមានអីការពារខ្លួនយើងបាទយើងហើយក៏គេមានមនុស្សល្អគេដែរក៏គេមានមនុស្សល្អជួយមនុស្សម្ដងយ៉ាងដែរអញ្ចឹងមនុស្សយើងមិនបាច់ឲ្យគេការពារដើរទៅយកអង្គរៈយកកំភ្លើងដើរតាមអីមិនបាច់ទេអំពើល្អហ្នឹងគឺជាអាចក្រោះការពារក្រីសុខរបស់យើងចា៎ Good idea បាទអូខេចង់ដឹងសំណួរមួយសំខាន់មួយដោយសារតែបងប្អូនពីរប្រឡូកសិល្បៈឲ្យបើកមុខអាចថាបើកមុខឲ្យភេទទី3ទន្ទឹមនឹងពេលដែលសង្គមអត់ទាន់បើកចំហយើងជួបជុះភ្លៀងច្រើនណារហូតក្រែងនរនីលជាមួយនឹងវិស័យមួយនេះរហូតមកដល់អាយុប៉ុណ្នេះមានអារម្មណ៍មិនដែរជាមួយនឹងវិស័យសិល្បៈសម្រាប់ខ្ញុំមកដល់សម័យនេះខ្ញុំមានអារម្មណ៍ឆ្អែតជាមួយនឹងសិល្បៈហេតុអីឆ្អែតការសម័យខ្ញុំការសម័យពីខ្ញុំក្មេងៗខ្ញុំរីករាយណាស់ដោយសារសម័យឥឡូវមានអារម្មណ៍ថាខ្ញុំនិយាយត្រង់ឃើញនិយមប៉ពួកតែម្ដងចាប៉ពួកនិយមសូម្បីតារាចម្រៀងក៏ដូចគ្នាដែរដែលឃើញគេហៅថាតារាចម្រៀងនេះច្បងចាស់ចាស់ឡើងច្រៀងឯងអត់មានទេចាហើយបើក្របស្ថានីយ៍ទូទួលមួយចំនួនខ្លះទៅតាមមកក្រុមគ្នាគាត់នឹងរហូតមកតដែអត់មានអីប្លែកទេសិលគឺថាអញ្ចឹងដែលខ្ញុំជួបបទពិសោធន៍ណាសត្រត្រូវនៃសិល្បៈគឺអ្វីដែរខ្ញុំសូមឲ្យឆ្លើយមួយពាក្យដែលសិល្បករតែងនិយាយសត្រត្រូវនៃអ្នកសិល្បៈគឺភាពដដែលចាត្រឹមត្រូវចាពាក្យនេះគឺត្រឹមត្រូវខ្ញុំប្រកាន់ជាប់ទស្សនៈមួយហ្នឹងអញ្ចឹងមួយចំនួនគាត់នៅតែទស្សនៈគាត់កាត់តាមានតែអញល្បីអញអស់ចាអញខ្លាំងចុះបើអត់មានអ្នកគ្រប់គ្រងមិនដដែលហ្នឹងត្រូវបាទចាអញ្ចឹងគាត់ល្បីតែគ្នាគាត់ម្នាក់ហ្នឹងអញ្ចឹងមហាជនពីប៉ពីមិនថាយើងមកតំណភាពអីទេខ្ញុំឆ្លងកាត់ជីវិតសិល្បៈដោយមានការប្រកួតប្រជែង We Talk Confession នាំជូនលោកអ្នកដោយ Gansberg ឈ្មោះឆ្ងាញ់កម្រិតពិភពលោក Gansberg A real German premium beer រាមីកម្ពុជា Premium draft រសជាតិស្រស់បំផុតហនុមានស្រាបៀរគុណភាពខ្ពស់វិសាលភាពគ្រប់ពេលធនាគារកាណាឌីយ៉ាដៃគូហិរញ្ញវត្ថុជាទីទុកចិត្តរបស់លោកអ្នកអាយជីគូលរូចិត្តម៉ង់តូត្រជាបំពង់កព្រោះអារម្មណ៍ស្រស់ស្រាយបានពានរង្វាន់ទទួលជាតិមួយពានអាណាចក្រតារាឆ្នាំ2011មួយចាហើយនឹងពានធ្វើមហោមួយទៀតចាអញ្ចឹងសម្រាប់ជីវិតជោគជ័យរបស់ខ្ញុំខ្ញុំបានឆ្លងកាត់ដោយសមត្ថភាពខ្ញុំពិតมันคลายมันลามគេអញ្ចឹងដូច្នេះហើយបានខ្ញុំរឹងមាំខ្ញុំអត់មានសក់អខាច់ភ្លើងទេចាពាក្យចាស់គេនិយាយអញ្ចឹងណាអញ្ចឹងខ្ញុំគឺជាសិល្បៈមួយដែលខ្ញុំមានសមត្ថភាពពិតខ្ញុំអត់ដឹងខែចាប៉ុន្តែក៏ឥឡូវនេះកំពុងថាគាត់ថាឆ្អែតនឹងសិល្បៈឲ្យអន់ចិត្តអន់ចិត្តចាហេតុនេះក៏សិល្បៈឲ្យតែចាស់គេទុកចោលប៉ុន្តែអារម្មណ៍របស់ប៉ុបពីឥឡូវនេះក៏ស្តៀងទៅនឹងអ្វីដែលបងប្អូនចាំហ៎មានតារារបស់យើងគឺបងខតបងខតធ្លាប់ចូលរួមកម្មវិធីរបស់យើងក៏មានអារម្មណ៍ស្តៀងស្តៀងនឹងប៉ុបពីដែរប៉ុបពីគាត់ថាតើសិល្បៈរងថ្ងៃគួរតែធ្វើបែបម៉េចដើម្បីបើឱកាសឲ្យជើងចាស់ត្រឡប់មកវិញក្នុងអារម្មណ៍ខ្លួនឯងគិតថាគួរធ្វើម៉េចចាំមកសម្រាប់នាងខ្ញុំគួរគិតថាកម្មវិធីទទួលដែលគេបង្កើតមកឬថាយើងយកគាត់ជាគណៈកម្មការក្តីដាក់ដាក់បន្ទុកចាឬក៏ដូចជាសម្ដែងនៅបង្កើតជា show អីមួយឬកម្មវិធីមួយឲ្យគាត់បញ្ចេញសមត្ថភាពចាស់ចាស់មកវិញដោយកម្មវិធីអី
សិល្បៈរៀមច្បងអញ្ចឹងទៅអញ្ចឹងខ្ញុំចាក់គាត់ចោលយូរពេកទុកយូរចោលពេកច្រែចាប់អាចសោថតអីចឹងទៅហើយតាំងតែចូលប៉ុនណាហើយតាំងតែចូលប៉ុនណាអាគ្នានៅរស់នៅច្រៀងបាននៅរាំបានដល់ហើយនេះទេដល់ពេលគ្នាស្លាប់បាត់ទៅហើយអូប្រពែប្រពន្ធអត់បានប្រយោជន៍អីអត់ប៉ាត់ good idea មួយតែពាក្យដែលបងពពីនិយាយយើងធ្លាប់មានពេលដែលសិល្បករគាត់ដល់ជីវិតចុងក្រោយគាត់បាត់បង់ជីវិតចាប់ផ្ដើមកោះរំលឹកស្នាដៃគាត់មកគាត់ល្អចេះគាត់ចូលតែពេលដែលគាត់នៅគឺគ្រប់គ្នាស្ទើរតែភ្លេចគាត់បំភ្លេចចាទុកគាត់ចោលបាទទុកគាត់ចោលបាទអញ្ចឹងតាមខ្ញុំគិតបងប្អូនទាំងអស់គ្នានេះគឺជាពាក្យសម្ដីរបស់សិល្បករមួយរូបដែលគាត់នឹងឈានចូលដល់វ័យមួយដែលគាត់នឹងអាចជួបរឿងដោយសិល្បករចាស់ចាស់គាត់និយាយទុកឲ្យហើយអញ្ចឹងចំណែកដ៏សំខាន់មួយទៀតគឺផលិតករដែលត្រូវចូលរួមតែចំណុចសំខាន់មួយទៀតបងប្អូនទាំងអស់គ្នាវាមិនអាចជោគជ័យបានទេប្រសិនបើគ្មានការគ្រប់គ្រងពីអ្នកទាំងអស់គ្នាមហាជនទេសចរនេះហើយជាអ្នកដែលជួយពួកគាត់បើសិនបើយកកម្មវិធីចាស់ចាស់ទៅអត់មានអ្នកមើលផលិតករគឺគេអត់ផលិតដូចគ្នាអញ្ចឹងបងប្អូននេះវាហៅថាចរន្តវិលជុំយើងត្រូវការអ្នកទាំងអស់គ្នាអញ្ចឹងសូមឲ្យមហាជនទាំងអស់គ្នានៅពេលដែលឃើញសិល្បករជើងចាស់សូមមើលគាត់ផងគ្រប់គ្រងគាត់ផងកុំឲ្យថាអស់រំលងគាត់មើលតែអ្នកថ្មីថ្មីវាធ្វើឲ្យផលិតករតាមទូទស្សន៍គ្នាក៏ពិបាកនៅក្នុងការថាបើផលិតទៅគេអត់មើលនេះបងប្អូននេះទៅអញ្ចឹងពេលដែលយើងចាប់ដើមរោឬគល់នៃបញ្ហាជើងយើងដឹងថាអូខេត្រូវការអ្នកទាំងអស់គ្នាnot only តែ producer ឬក៏ស្ថានីយ៍ទូទាស់បាទចាអរគុណហើយសម្រាប់ប្រិមត្តដែលកំពុងទស្សនាកម្មវិធី Vtalk នៅក្នុងថ្ងៃនេះបើសិនជាមានតារាជើងចាស់ណាមួយដែលបងប្អូនធ្លាប់ស្រឡាញ់គាត់គោរពគាត់ចង់ឃើញគាត់ចូលរួមកម្មវិធីយើងចង់គាត់ឃើញគាត់សម្ដែងឡើងវិញចង់ឃើញគាត់និយាយរឿងក្នុងចិត្តបងប្អូនអាច comment បានឈ្មោះតួដែលបងប្អូនគិតថាគួរតែអង្គុយនៅក្នុងវេទិកានៃកម្មវិធី Vtalk របស់យើងដើម្បីឲ្យយើងដឹងព្រោះថា producer ដូចឆៃអញ្ចឹង director គឺធ្វើឲ្យគ្រប់យ៉ាងដើម្បីតែតម្រូវចាទស្សនិកជនរបស់យើងចាហើយទស្សនិកជនមួយចំនួនតែជា fan ខ្ញុំតើឥឡូវហ្នឹងតាំងពីម្ដាយរហូតដល់កូននេះក៏ស្គាល់ប៉ពីបាទភាសាប៉ពីមានតែមួយមិនមានពីរទេវិថីសិល្បៈមានតែម្នាក់ឯងឯករាជ្យជីសេះប្រឡេកដៃប៉ុន្តែក៏យើងមិនមោទនភាពដល់ថាផ្លិចខ្លួនដែរបាទបាទយើងត្រូវសាងខ្លួនគេឈ្មោះយើងឲ្យល្អចាខ្ញុំសាងរឿងអសូវនៅក្នុងសង្គម Facebook និងសង្គមសិល្បៈទូទៅចាអញ្ចឹងយើងរក្សាមួយហាភាពស្ងប់ស្ងាត់អាងតែយើងជីសេះប្រឡេកដៃឲ្យដើរជាគេជាឯងឬក៏ធ្វើរឿងឲ្យសង្គមឈឺក្បាលហ្នឹងក៏ជារឿងមួយផ្សេងដែរបាទអញ្ចឹងបើយើងបំណាច់ថាយើងជាតារាមួយស្អាតស្អំហើយយើងបន្តភាពស្អាតស្អំយើងរហូតរក្សាកិត្តិយសរហូតដល់ថ្ងៃដែលយើងលាឈប់ពីសិល្បៈនៅតែគេឈ្មោះល្អអញ្ចឹងបានសិល្បៈឥឡូវគេថាបងប្អូនអ្នកគាត់បើថាគាត់ល្បីមិនថាអនឡាញ TikTok អីទេអញ្ចឹងសំខាន់គាត់ផ្សារភ្ជាប់ជាមួយនឹងភាពសេចក្តីថ្លៃថ្នូររបស់យើងមួយចំនួនខ្លះឃើញយើងរៀមច្បងអញ្ចឹងมันឲ្យយើងទៅជំរាបសួរមុនចាมันគេមិនលើកដៃទេគេថាខ្លាចអាប់អោននិយាយគេអញ្ចឹងណាហើយចែកដនអីខ្ញុំអត់សូវខ្វល់ចរិតខ្ញុំមួយមិនថាជីវិតសិល្បៈជីវិតឯកជនទេតែឃើញគេរឹកឃើញគេរៀងឃើញគេមានបានហើយគេមិនសូវអញ្ញមដាក់យើងយើងអត់ហ៊ានដែរព្រោះគេទេវតាយើងមនុស្សលោកបាទតែពិតអារម្មណ៍ខ្ញុំហ្នឹងស្បៃមាត់សិល្បៈក៏ដូចគ្នាដែរចាពាក្យដែលបងពុពីនិយាយហ្នឹងខ្ញុំស្ដាប់ពីបងចាប់ជៀនចាបងចាប់ជៀនគាត់សិល្បៈគាត់ជើងចាស់គាត់ថាដល់ពេលជួបជើងថ្មីអត់គ្រប់គាត់គាត់ដើរទៅមិនសួរគេមិនសួរគាត់ទៅមិនសួរគេមិនខ្ញុំចឹងតែគាត់ថាអត់ទីក្មេងក្មេងគាត់ថាគាត់ចង់ឲ្យសិល្បករទាំងអស់មានសិលធម៌បែបនេះមានន័យថាតាមពិតការដែលលើកដៃគ្រប់គឺគ្រាន់តែអ្នកអាយុច្រើនជាងមិនស្គាល់គ្នាក៏យើងលើកដៃគ្រប់គាត់បានដែរអញ្ចឹងគាត់ថាគាត់ប្រៀងក្មេងដែលឃើញអត់ស្គាល់ពូចាប់ជាងគាត់ដើរមិនសួរអូនអញ្ចឹងហ្មងល្អតែថាអូល្អពូចាប់ជាងអត់ទេបងពូពីរមិនធ្វើអញ្ចឹងបានណាតាមពិតវាអាចថាវិជ្ជាការមួយដែលយើងអប់រំឲ្យក្មេងៗយល់ថាជួបចាស់ទុំត្រូវជំរាបសួរបើក្មេងមិនសួរជំរាបសួរមុនជាការបង្រៀនគាត់ថានេះចាស់ចាស់មានសិលធម៌បែបហ្នឹងមិនបាច់កិច្ចទេហើយក្រោយលើកដៃជំរាបសួរអូនចឹងតែសញ្ញាខ្មែរយើងផងចាចាសញ្ញាយើងផងសិលធម៌វប្បធម៌ខ្មែរយើងផងចាចាប៉ុន្តែបងៗខ្លះទៅពេលខ្លះគាត់ក៏រៀងគាត់
ផ្លេចក៏បានឃើញខ្លះចរិតអរ៉ុបខ្លះក៏ចរិតអរ៉ុបដែរអត់ទេយើងដល់កលៈទេសៈដែរដូចថាស្អីតែអរ៉ុបក៏គេមានអោបគ្នាដែរអត់ទេយល់តែអ្នកខ្លះក្មេងអត់ទេបើក្មេងក្មេងខ្លះក៏វាចរិតអរ៉ុបចឹងអរ៉ុបមានន័យថាក្មេងក្មេងសកលក្រោយគឺគាត់ពេលខ្លះក៏អត់ឆ្លើយទេប៉ុន្តែអាការលើកដៃសំពះហ្នឹងគឺគាត់អត់ទ្រលាប់ធ្វើឲ្យគាត់ជួបយើងធម្មតាជួនកាបងអាម៉ាត់អូខេបងអាម៉ាត់ក៏បានដែរគាត់បើជាងទៅអត់ឃើញទៀតហ្នឹងហើយម៉ានីកាំងសុតមងអញ្ចឹងមិនថាឥឡូវកតាមាន2ទី1យើងលើកដៃសំពះជំរាបសួរទី2បងប្រុសបងស្រីជាងទៅទី2ស្នាមខ្ញុំបងសុខសប្បាយទេមួយទៀតចូលបង្ហាញថាយើងមានភាពសាសនាហ្នឹងហើយបាទឥឡូវកាងាររវល់ច្រើនទេសុខសប្បាយទេវាសាមួយម៉ាត់ពីរម៉ាត់ឯនឹងដៃខ្លាច់ឯនឹងមកចាអញ្ចឹងវាមួយណាជំរើសមួយណាក៏បានដែរឲ្យតែយកបានពីគ្នាឬនៅបងប្អូនចាបងប្អូនណាបងប្អូនសិល្បៈកសិល្បៈកានីបងសុខសบายហើយឥឡូវម៉ែលើស្អាតជាងមុនហ្នឹងអត់អោទេឃើញហ៎ទៅដឹកបែរអាក្រក់ក៏ដោយអានេះយើងចឹងតាបាទអូខេបងប្អូនឥឡូវនេះយើងផ្លាប់ដោបរិយាកាសមានបទចម្រៀងបទសម្រាប់បងប្អូនពីរនៅក្នុងកម្មវិធីរបស់យើងរីករាយទស្សនាដូចតទៅជីវិតប្រែប្រួលគ្រប់គ្រាជួនកាលធ្វើឲ្យនឿងនឿយហត់គ្រប់បានជួបឬមិនសមបំណងឬមួយក៏ជួបនឹងនឹកក្បោះខ្ញុំមានថានិតពិតជាចង់យំហើយខ្ញុំក៏យល់ពីអារម្មណ៍ជួចំក៏ប៉ុន្តែយំរឹតហើយត្រូវតែក្រោកឈរកុំឲ្យទុំក្រំសង្កាន់ជីវិតតែជួបបញ្ហាក៏ពឹងខ្លះមិនក៏ប្រាថ្នាជុំត្រឹមប៉ុណ្្នឹងណាដំណើរជីវិតនៅសល់មិនឆ្ងាយរាល់ថ្ងៃនេះអល្អបំផុតតែមិនមានវេលាផ្ដែសេរីអនុហើយអ្នកត្រូវតែក្រោកឈរលះហានឈានចឹងជាថ្មីទៅរស់នៅជាមួយកបានតែប្រំទៅស្គបរជ័យអនុហើយអ្នកត្រូវតែក្រោកឈរជំហាននឹងមានដំណោះអ្នកត្រូវតែក្រោកឈរអ្នកត្រូវតែក្រោកឈរក្រោកឈរអ្នកត្រូវតែក្រោកឈរក្រោកឈរកោជាចាប់នៅក្នុងពេលនេះធ្វើឲ្យមកស្គាល់ជីវិតអ្នកត្រូវត្រៀមខ្លួនទុកជាមុនថានឹងអាចជួបឬមិនធ្លាប់គិតស្រាប់ថាមិនអោយខំម្ដងទៀតតែទោះយ៉ាងណាក៏ខ្មាស់នឹងរឿងអតីតបបេះដូងឲ្យទូលាយហើយត្រូវរស់នៅជាមនុស្សអស់ជីវិតជីវិតតែងជួបបញ្ហាក៏ពឹងខ្លះមិនក៏ប្រាថ្នាតែកុំចាញ់ព្រមប៉ុណ្ណឹងណាដំណើរជីវិតដ៏សល់វែងឆ្ងាយរាល់ថ្ងៃនេះអស់ល្អបំផុតតែមិនមានវេលាសេរីបើដូចហើយអ្នកត្រូវតែក្រោកឈរប្រហែលឈានចឹងដល់ជាថ្មីទៅរស់នៅជាមួយកបានទៅប្រំទៅទូស្គបរាជ័យបើដូចហើយអ្នកត្រូវតែក្រោកឈរចំហៀននឹងមានដំណ័យអ្នកត្រូវតែក្រោកឈរអ្នកត្រូវតែក្រោកឈរអ្នកត្រូវតែក្រោកឈរក្រោកឈររត់ថ្ងៃនេះអល្អបំផុតតែមិនមានវេលា
ទូស្គមរាជ័យមនុស្សហើយអ្នកត្រូវតែក្រោកឈរចំហៀននឹងមានតម្លៃអ្នកត្រូវតែក្រោកឈរអ្នកត្រូវតែក្រោកឈរអ្នកត្រូវតែក្រោកឈរក្រោកឈវិធោ confession នាំជូនលោកអ្នកដោយយើងស្បើមឈ្មោះឆ្ងាញ់កម្រិតពិភពលោក Gansberg a real German premium beer រ៉ាប៊ីកម្ពុជា premium draft រសជាតិស្រស់បំផុតហនុមានស្រាបៀរគុណភាពខ្ពស់វិសាលភាពគ្រប់ពេលធនីកាកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នក What the fun ไอซิคูลรู้จักมงโตตระเจ้าปุ้งกอเพื่ออารมณ์สดใสบ่าโอเคบ่าโอ้ตามเปิ้ดเติบแต่ดังกรมการงานปรับทาบอดกราวชอยนี่คือจะบอดแต่บองปุ๊บปีสลายสลายให้ก็กรรมที่บำเพ็ญจัดดับเชียงบอดนี่สมัยบองดับให้มีอารมณ์ไม่ได้บองចាសសម្រាប់បាត់នេះពេលដែលនេះខ្ញុំអស់សង្ឃឹមឬក៏បាក់ទឹកចិត្តរឿងអ្វីមួយបន្តិចបន្តួចក្នុងការងារក៏ដូចជាបញ្ហាជីវិតចាំតែស្ដាប់បាត់នេះបាទធ្វើឲ្យយើងថាជីវិតយើងដំណើរជីវិតវែងឆ្ងាយយើងបាក់ចិត្តដូចទូលាយយើងកុំរស់នៅឲ្យថាមើលតែគេខ្ពស់ជាងយើងមើលបបាក់ជាងយើងវិញចាចាប៉ុបពីកັບពេលនៅក្មេងឥឡូវឃើញថាចំណងចំណុចចិត្តថាស្ដាប់បាត់ជំនាញគឺថាផ្លាស់ប្ដូរទេណាអឺសម្រាប់ខ្ញុំចូលចិត្តបាត់ដើមនិយាយត្រង់ចាប៉ុន្តែបាត់ដែលនេះខ្ញុំចូលចិត្តស្ដាប់បាត់មួយនេះមិញហ្នឹងគឺដសៃវាតាក់ទងនឹងអារម្មណ៍ផ្លូវចិត្តឲ្យយើងរឹងមាំអូខេបាត់ជំនាញក្រោកឈើគឺជាបាត់មួយដែលបងប្អូនពីរឆ្លាញ់គាត់ក៏លើកមកក្នុងថ្ងៃនេះក៏ចង់លើកទឹកចិត្តរបស់បងប្អូននោះនេះពេលមានបញ្ហាទាំងអស់គ្នាក៏ត្រូវតែរឹងមាំនិងត្រូវតែដោះស្រាយតែប៉ុន្តែពេលខ្លះជីវិតរបស់យើងខ្លីដំណើរជីវិតវែងប៉ុន្តែជីវិតរបស់យើងខ្លីដែលយើងអត់ត្រូវមកអង្គុយគិតរឿងបាក់ចិត្តទេអ្នកនេះដឹងអត់ថាអ្នកខ្លះកំពុងនៅសុកសុកនេះស្អែកឡើងវាទៅជាមានបញ្ហាអីមួយក៏ថាបានអ្នកខ្លះក៏គ្រោះថ្នាក់ចរាចរណ៍អ្នកខ្លះក៏ចក្តីស្លាប់ក៏មើលអត់ឃើញដែរអញ្ចឹងហើយបានជាគេមានខ្វោតមួយសម្រាប់អ្នកទាំងអស់នេះថាជីវិតរបស់យើងខ្លីមានន័យថា life is too short to think about bad thing in your life ជីវិតយើងខ្លីយើងអត់គួរណាយកជីវិតរបស់យើងនឹងមកអង្គុយគិតរឿងពិបាកចិត្តទេព្រោះអត់ដឹងថ្ងៃស្អែកខាន់ស្អែកវាមានរឿងអីទេមិនក៏ពេលជីវិតយើងរស់នៅនេះយើងអត់ព្រមធ្វើឲ្យជីវិតខ្លួនឯងមានសេចក្តីសុខមានបណ្ណាញ៉ាំប៉ុណ្ណឹងធ្វើឲ្យខ្លួនឯងសប្បាយអញ្ចឹងបើថ្ងៃមុខទៅជាអីអ្នកនឹងមិនមានវិបដិសរីថាអត់ទាន់បានសប្បាយផងណាអពាក្យថាអីនឹងមិនមែនលើសេចក្តីស្លាប់មុខទេអ្នកទាំងអស់គ្នាវាសំដៅលើចេះអ្នកខ្លះគាត់ប្រឹងធ្វើការរស់ស៊ីមួយថ្ងៃហ្នឹងគាត់ថាគាត់ប្រឹងយកលុយពេលដែលគាត់មានលុយហើយគាត់នឹងរីថាយគាត់នឹងដើរលេងតែដល់ពេលដែលគាត់ប្រឹងដល់ពេលគាត់រីថាយគាត់ចាប់ដើមមានបញ្ហាមួយឧទាហរណ៍ថាហោអ្នកខ្លះទៅមានចៅមានកូនដើរការដោយសារណាថាគាត់ដើរហើយគាត់ខ្លាចដល់ពេលមានចៅអត់មានពេលដើរមានលុយតែអត់មានពេលដើរអ្នកខ្លះចាប់ដើមមានលុយហើយបែរជាអត់មានពេលវេលាមានលុយតែអត់ពេលអ្នកខ្លះពេលចាប់ដើមរោហើយដល់ពេលមួយចាប់ដើមសុខភាពបាត់សុខភាពឈឺជើងដើរអត់កើតដូចអត់កើតអ្នកទាំងអស់គ្នាពេលនេះអ្នកទាំងអស់គ្នានឹងស្ដាយក្រោយកុំចាញ់បោកជីវិតចា៎បាទកុំចាញ់បោកជីវិតកុំចាញ់បោកជីវិតបោកយើងដូចជំនាញនេលកាជំនាញនេលកានេលកាក៏បោកយើងដែរគេមិនអត់លេខ12រហូតហ្នឹងហើយបើឲ្យយើងចាក់យើងលេខអាយុកាន់តែកើតមើលទៅ12រហូតចានេលកាលេខ12រហូតឲ្យយើងអាយុកើតឡោមមកខ្ញុំធ្លាប់លើណាគេគេនិយាយបែបវាផ្សាយៗគេថាជីវិតខ្លីណាកុំគិតច្រើនពេកមានអីញ៉ាំនឹងទៅដើរលេងខ្លះធ្វើការខ្លះធ្វើអីគេដើរលេងខ្លះធ្វើការខ្លះគុំតែថ្ងៃក្រោយទៅមិនសល់អីទេអូខេស្របទៅបាឡែនអានេះបាឡែននៃជីវិតរបស់យើងធ្វើការផងដើរលេងផងញ៉ាំសបាយផងមានមិត្តភក្តិផងគឺមានទាំងអស់សាក់ថ្មជីវិតហ៎បាទកុំឲ្យជីវិតរបស់យើង
គិតតែប្រឹងតរលុយទីបំផុតទៅមានអ្នកស្ដាយក្រោយច្រើនហើយសួរថាពេលដែលចាប់ដើមដល់ពេលវេលាមួយដែលអ្នកទាំងអស់គ្នាស្ដាយក្រោយហើយពេលវេលាត្រឡប់ក្រោយវិញគឺអត់បានទេពេលវេលាដើរគឺដើរទៅមុខដាច់បកត្រាប់ក្រោយបានអញ្ចឹងសូមឲ្យជីវិតរាល់ថ្ងៃដែលកម្មវិធីរបស់យើងតែងតែជំរុញអ្នកទាំងអស់នេះថាកុំឲ្យប្របាក់ចិត្តបាក់ចិត្តទុកម្ល៉េះសិនទៅអារម្មណ៍យើងល្អយើងចាំដោះគេថាជួបរឿងមួយដោះរឿងមួយកុំសើគិតស្មុគស្មាញច្រើនពេកអ្នកខ្លះជីវិតអត់ទាន់ជួបរឿងទេតែអង្គុយគិត100មុខទុកមកគិតអង្ចេះគិតចុះគិតអង្ចេះគិតចុះចាស់ stress ឈឺបាត់បញ្ហាអត់មកផងរាងកាយយើងអារម្មណ៍យើងវាទៅបាត់មុនទៅហើយអញ្ចឹងកុំគិតច្រើនអ្នកទាំងអស់គ្នាអូខេអរគុណដល់បងប្អូនរនីជើងក្រោយពីបានសាប់រឿងរបស់បងប្អូនពីហើយយើងងាកមកសាប់រឿងប្រិមត្តថាតើនៅក្នុងសប្តាហ៍នេះប្រិមត្តរបស់យើងរូបណាផ្ញើរឿងអីមកកាន់កម្មវិធីរបស់យើងបាទតេសជននៅក្នុងសប្តាហ៍នេះយើងទទួលបានរឿងពីបងអូនស្រីមួយរូបដែលគាត់សរសេរមកកាន់កម្មវិធីរបស់យើងគាត់បានលើកឡើងថាកើតមកជាមនុស្សស្រីគឺរមែងតែតែចង់បាននៅគ្រួសារមួយប្តីមួយដែលល្អប៉ុន្តែហេតុអីបាទរឿងនេះកើតទៅលើបងអូនស្រីទៅវិញគឺនៅថ្ងៃដែលគាត់រៀបការបែរជាកូនកំឡោះហៅអតីតសង្សារមកចូលរួមហើយបែរជាឲ្យថើបគ្នានៅក្នុងថ្ងៃមង្គលការនេះគឺជារឿងឈឺចាប់មួយដែលបងអូនទទួលបានត្រឹមតែប៉ុណ្ណោះគឺចាប់ដើមពីគាត់ពពោះ9ខែគឺប្តីផិតមានស្រីរហូតដល់ថ្ងៃកើតកូននៅតែប្តីមានស្រីទៀតថាមនុស្សស្រីត្រូវរងទុក្ខបែបនេះដល់ដំណាក់កាលណាអញ្ចឹងសូមបងប្អូនស្ដាប់រឿងរបស់អូនស្រីដូចតទៅសូមជួយជម្រាបសួរបងបងទាំងអស់គ្នាគ្រាន់តែសរសេរមួយម៉ាត់នេះខ្ញុំឡើងញ័រដៃហើយភ័យណាស់ជាលើកទី1ដែលខ្ញុំបាននិយាយរឿងក្នុងចិត្តក្នុងកម្មវិធីទូរទស្សន៍ខ្ញុំព្យាយាមតាំងចិត្តនិងសរសេរវាហើយចង់ឲ្យបងបងបានអាននិងជួយពិចារណាអំពីបញ្ហាខ្ញុំតើបងដឹងទេខ្ញុំតាក់ទងប្រុសម្នាក់បើគិតទៅមួយឆ្នាំជាងហើយដំបងខ្ញុំមិនស្រឡាញ់គាត់ទេតែគាត់បានធ្វើឲ្យខ្ញុំស្រឡាញ់គាត់កាន់តែខ្លាំងគាត់ take care ផងគាត់ហួងហែងផងមើលទៅគាត់ក៏ស្រឡាញ់ខ្ញុំណាស់ដល់ថ្នាក់មនុស្សជុំវិញខ្លួនខ្ញុំនាំគ្នានិយាយថាខ្ញុំពិតជាមានសំណាងណាស់បានគាត់ជាសង្សារគាត់ទាំងស្អាតទាំងស្រឡាញ់ខ្ញុំវាជាការពិតព្រោះពេលនោះខ្ញុំក៏បានគិតថាខ្ញុំពិតជាមនុស្សស្រីដែលមានសំណាងដែរតាក់ទងគ្នាបានកន្លះឆ្នាំគាត់ក៏សុំទៅលេងផ្ទះខ្ញុំក៏ណែនាំគាត់ឲ្យស្គាល់អ្នកផ្ទះខ្ញុំហើយគាត់ហៅប៉ាម៉ាក់ខ្ញុំម៉ាក់ប៉ាប៉ាពេញមាត់គូឲ្យភ្ញាក់ផ្អើលថ្ងៃមួយប៉ាក៏បានសួរសង្សារខ្ញុំថាកូនស្រឡាញ់កូនស្រីប៉ាពិតប្រាកដទេច្បាស់លាស់ទេសង្សារខ្ញុំបានឆ្លើយថាស្រឡាញ់ណាស់ប៉ាកូនមិនធ្វើឲ្យប៉ាខកបំណងឡើយគ្រួសារខ្ញុំចូលចិត្តគាត់ណាស់រយៈពេលមួយឆ្នាំកន្លងមកនេះខលមិនដែលខានមួយថ្ងៃពេលគាត់នៅផ្ទះក៏គាត់ខលមករហូតហើយក៏ឲ្យខ្ញុំជួបនិយាយជាមួយម៉ាក់គាត់ដែរគាត់ណែនាំខ្ញុំឲ្យពួកម៉ាក់គាត់ស្គាល់សឹងគ្រប់គ្នាសូម្បីអ្នកនៅក្នុងអอฟិសក៏គាត់ណែនាំឲ្យស្គាល់ខ្ញុំក៏គិតថាគាត់ពិតជាច្បាស់លាស់ជាមួយខ្ញុំមែនតែផ្ទះគាត់ខ្ញុំមិនដែលបានទៅទេគេដឹងច្រើនណាស់ថាពួកយើងស្រឡាញ់គ្នាហើយខ្ញុំក៏បានជ្រលជ្រោះមានអីអីជាមួយគាត់តែកំឡុងពេលនោះខ្ញុំបានសួរខ្លួនឯងថាតើខ្ញុំហេតុអីចិត្តងាយម្លេះបន្ទាប់មកគាត់បានបបួលខ្ញុំអូនទៅលេងផ្ទះបងទេខ្ញុំក៏ថាចាំតិចទៀតចាំទៅបងគាត់ក៏ថាពេលណាចង់ទៅអាចប្រាប់បងបានព្រះជាម្ចាស់ពេលដែលមិននឹកស្មានក៏បានមកដល់ថ្ងៃមួយក៏មានគេឆាតមកប្រាប់ថាចែសង្សារចាឯងគាត់មានប្រពន្ធកូនពីរហើយចាខ្ញុំមិនជឿទេខ្ញុំក៏ធ្វើហីហើយក៏ស៊ើបរឿងនេះដោយខ្លួនឯងស៊ើបហើយខ្ញុំក៏ដឹង
ាក្យដែលប្អូនស្រីម្នាក់នោះនិយាយគឺជាការពិតពេលនោះខ្ញុំធ្វើអ្វីមិនត្រូវគិតអ្វីមិនចេញដឹងត្រឹមតែអង្គុយយំហើយក៏ទៅនិយាយជាមួយគាត់គាត់បាននិយាយថាបងសុំទោសបងពិតជាស្រឡាញ់អូនមែនគេនឹងបងមិនមានពាក់ព័ន្ធជាមួយគ្នាទៀតទេតែនៅផ្ទះជាមួយគ្នាធម្មតាយ៉ាចាប្រពន្ធគាត់ឆាតមកសួរថាអូនស្រីជាសង្សារប្តីចែមែនចាខាងប្រុសបដិសេធប៉ុន្តែបែរជាភរិយាគេឆាតមកចាឆាតមកអញ្ចឹងបើអូនស្រឡាញ់គាត់អូនក៏ស្រឡាញ់ទៅមិនអីទេអូនស្អាតអូននៅក្មេងគាត់ស្រឡាញ់អូនជាងចែប្រពន្ធគេនិយាយអញ្ចឹងណាព្រោះចែកូនពីរហើយបងប្អូនអើយគាត់និយាយយ៉ាងទឹកភ្នែកពេលនោះខ្ញុំក្តុកក្តួលណាស់ហើយខ្ញុំក៏បានប្រាប់គាត់វិញថាចែខ្ញុំសុំទោសក្មួយឲ្យអ៊ីសុំទោសខ្ញុំអត់ដឹងពិតមែនខ្ញុំក៏ប្រាប់ថាបើចែសួរខ្ញុំថាស្រឡាញ់គាត់ទេខ្ញុំនឹងឆ្លើយថាស្រឡាញ់គាត់បោកប្រាស់ខ្ញុំតែខ្ញុំមិនបានស្អប់មិនបានខឹងគាត់ទេហើយខ្ញុំសួរទៅសង្សារខ្ញុំបន្តថាបងសប្បាយចិត្តទេពេលគេមកនិយាយដាក់អូនថាមីស្រីយកប្តីគេមីចង់បានរបស់គេគាត់នៅតែនិយាយថាបងស្រឡាញ់អូនបងត្រូវការអូនបងពិតជាសុំទោសមែនតែខ្ញុំនិយាយហើយខ្ញុំក៏ព្យាយាមដើរចេញសុំដកខ្លួនតែគាត់មិនព្រមលែងខ្ញុំទេគាត់នៅតែអង្វរខ្ញុំមកដល់ផ្ទះតើខ្ញុំគួរធ្វើម៉េចបន្តខ្ញុំមិនចង់បំបែកបំបាក់គ្រួសារគេទេគ្រួសារគាត់ពួកម៉ាក់គាត់នាំគ្នាលាក់បាំងខ្ញុំគ្រប់គ្នាបានន័យថាចាំគេដឹងរឿងតែគេអត់ពីដើមទីមកហេតុអីបានជាក្រុមគ្រួសារមិត្តភក្តិបងប្អូនណៃធ្វើការជួយលាក់ទាំងអស់ខ្ញុំពិតជាអត់យល់ណាស់ទាំងអស់គ្នាបាទបានគាត់ទៅសេថាគាត់អត់យល់ថាឲ្យលាក់បាំងគាត់បន្ទាប់មកគាត់ក៏ទៅសេបន្ថែមទៀតថាហេតុអ្វីមកធ្វើបាបមនុស្សស្រីដែលគ្មានបំណងអ្វីក្រៅពីស្រឡាញ់អ្នកតើរឿងទាំងអស់នេះជាកំហុសខ្ញុំមែនទេតើខ្ញុំខុសទេពេលគេសួរខ្ញុំត្រូវប្រាប់គេបែបណាចុះគ្រួសារខ្ញុំខ្ញុំពិតជាលក់មុខគ្រួសារណាស់ហេតុអ្វីមនុស្សប្រុសមួយចំនួនចូលចិត្តយកការស្រឡាញ់មកលេងសើចមកទល់ពេលនេះគាត់នៅតែមិនដោះលែងខ្ញុំគាត់នៅតែព្យាយាមតាមខ្ញុំគ្រប់កន្លែងដល់ថ្នាក់ខ្ញុំលើកដៃសុំអង្វរគាត់ថាបើបងស្រឡាញ់អូនមែនបងដោះលែងអូនទៅតែគាត់នៅតែថាគាត់ចង់បានខ្ញុំបើគាត់មិនបាននរណាក៏មិនបានតែខ្ញុំគួរធ្វើយ៉ាងណាទៀតយ៉ាចឹងមានថាគាត់ជាន់ទុកពីរបាទជាបរិះមួយបរិះនោះក៏អត់ព្រមដោះលែងគាត់សង្សារក៏យកប្រពន្ធក៏យកហ្នឹងហើយបាទឲ្យច្បាប់គេធ្វើការឲ្យចាមានតែម្យ៉ាងឲ្យច្បាប់គេធ្វើការឲ្យចាអញ្ចឹងគាត់មានគ្លៀចុងក្រោយរបស់គាត់គឺតែក្រៅផ្ទះក៏លែងចង់ចេញហើយខ្ញុំសាងកម្មអីទៅបានជាយ៉ាងនេះម៉ាក់ប៉ាកូនសុំទោសកូនមិនល្អកូនខុសហើយចង់ផ្ដាំទៅមនុស្សស្រីក្រោយថាស្រឡាញ់នរណាត្រូវមើលឲ្យច្បាស់លះបង់តែកុំលះបង់ឲ្យអស់ពីខ្លួនដូចខ្ញុំវាមិនបានអីក្រៅពីការឈឺចាប់នោះទេខ្ញុំខុសហើយខ្ញុំមិនអាចត្រឡប់ទៅកែប្រែអ្វីបានវិញទេជាចុងក្រោយសុំទោសបងស្រីសុំទោសក្មួយអូយអនុគមតាគាត់ចាបើស្ដាប់ទៅមានអារម្មណ៍ថាមនុស្សស្រីខ្ញុំឃើញភាកច្រើនចាំតែខុសរហូតមនុស្សប្រុសគេមានទឹកដប់រហូតឧទាហរណ៍ដូចថាឥឡូវបើសិនជាឈ្លោះគ្នា
គឺភាគីស្រីស្រីនឹងឈូគ្នាវាយដណ្ដើមប្រុសម្នាក់ហ្នឹងតែបើចិត្តខ្ញុំវិញខុសបាទបោះចោលអត់អត់ទៅដណ្ដើមវាអត់មានគេឈ្មោះអីលរឿងល្អអញ្ចឹងទេបាទចាដោះស្រាយគឺទៅតែគាត់ល្អត្រង់ថាគាត់សុំទោសប្រពន្ធគេហើយសុំទោសក្មួយក្មួយទៀតណាតែខ្លួនឯងតែខ្លួនឯងឈឺចាប់ហ្នឹងហើយគាត់បើមែនតែនបើតាមខ្ញុំគិតទៅប្រពន្ធមកគាត់ក៏ប្រហែលជាដឹងថាប្តីគាត់បែបមិនដែរដឹងហើយពុំតាក់តងដែរប៉ុន្តែអ្នកដែលជឿចាប់ជាងគេគឺប្អូនស្រីដែលគាត់តែសេះរឿងមកនៅពេលដែលគាត់ផ្ដាល់ក្តីស្រឡាញ់ទៅមនុស្សប្រុសម្នាក់ដែលគាត់គិតថាជាសក្តីសុខរបស់គាត់បែរជាដឹងថាម្នាក់នឹងកុហកគាត់គឺជារឿងធំជីវិតរបស់គាត់ទី2គាត់ត្រូវសាងកំហុសមួយប្រពន្ធគេកូនគេតែអ្វីដែលបងមានមោទនភាពបំផុតគឺពេលដែលប្អូនសុំទោសប្រពន្ធដើមសុំទោសក្មួយគឺប្អូនជាមនុស្សម្នាក់ដែលយកចិត្តប្រពន្ធគេមកដាក់ចិត្តរបស់ប្អូនប្អូនយកចិត្តកូនរបស់គេដែលត្រូវឪពុកទៅមានស្រីនេះធ្វើបាបម្ដាយគេនេះប្អូនយកមកដាក់ចិត្តប្អូនប្រើពាក្យសុំទោសមួយនេះគឺសម្រាប់បងមកគិតថាប្អូនអត់ខុសទេប្អូនបានសុំទោសហើយអ្នកដែលខុសគឺខាងប្រុសអគាត់គិតថារឿង personal ពេកវាធ្ងន់ធ្ងរពេកអញ្ចឹងគេសុខចិត្តឲ្យសម័យខ្លួនដឹងតែខ្លួនឯងនិយាយទៅខ្លាចមានរឿងនិយាយទៅខ្លាចមានបញ្ហាអញ្ចឹងគេក៏ទុកឲ្យដឹងតែខ្លួនឯងបាទអកន្លែងមួយទៀតដែលប្អូននិយាយបាយមិញគាត់មិនថាខាងប្រុសនៅពេលដែលប្អូនដឹងរឿងពិតប្រាកដគាត់និយាយថាពួកបងបែកគ្នាហើយប៉ុន្តែនៅផ្ទះមួយគ្នាករណីនេះមានមនុស្សប្រុសច្រើនណាស់ដែលគាត់ធ្វើអញ្ចឹងចុះបងមានជំរឿផងមានតែនិយាយចឹងហ្មងទៅថាបងបែកគ្នាពួកបងដែរគ្នាពួកបងរស់នៅមិនចុះសំរងគ្នាប៉ុន្តែបងនៅផ្ទះជាមួយគ្នានេះគ្រាន់តែជាពាក្យសម្ដីរបស់មនុស្សប្រុសគំរូដែរប៉ុណ្ណោះបាទចាមែនអណិតតែប្រពន្ធគាត់ទៀតចុងក្រោយគ្រប់យ៉ាងខ្ញុំជាមនុស្សប្រុសខ្ញុំអត់កាន់ជាមនុស្សប្រុសតែអណិតចុងក្រោយគឺប្រពន្ធក៏ជាមនុស្សស្រីដែលរងទុក្ខនៅពេលដែលគាត់ខលមកថាស្រឡាញ់ប្តីចែមែនណាស់ស្រឡាញ់ទៅណាស់ក្មេងស្អាតជាងចែចែកូនទីហើយទីបំផុតគឺមនុស្សស្រីជាអ្នករងទុក្ខហើយគាត់ក៏បានផ្ដាំផ្ញើទៅមនុស្សស្រីទាំងឡាយសូមមុននឹងស្រឡាញ់មនុស្សប្រុសត្រូវតែមើលឲ្យបានដិតដល់គិតមុតជុំជ្រោយមុននឹងប្រគល់អ្វីគ្រប់យ៉ាងឲ្យទៅគេហើយក៏កុំឲ្យមនុស្សប្រុសទាំងឡាយធ្វើបាបមនុស្សស្រីព្រោះមនុស្សស្រីត្រូវការតែក្តីស្រឡាញ់តាមមួយមុខទេបាទអញ្ចឹងប្រោះក្តីស្រឡាញ់ឲ្យគ្នាហើយកុំកុហកគ្នាកុំបំផ្លាញណាគាត់គ្នានេះជាមនុស្សស្រីដែលនៅក្រុមអត់តមានអត់តមានគ្រួសារហើយគ្នាមិនដឹងថាត្រូវមិនជាមួយក្រុមគ្រួសារគ្នាម្ដងទៀតនោះនាំទៅជួបពុកម្ដាយហើយអស់ហើយដល់ពេលទីបំផុតតែខ្ញុំប្រសាថាហេតុអីមិនគាត់ហ៊ានសន្យាមួយពុកម្ដាយខាងស្រីបានពេលដែលពុកម្ដាយខាងស្រីសួរថាស្រឡាញ់កូនអមអត់ស្រឡាញ់ស្មោះអត់ស្មោះណែក៏ឆោយចឹងបានខ្ញុំអូខ្ញុំប្រសាហើយមួយទៀតក៏អត់ព្រមដោះលែងណាអត់ដោះលែងទេចាទាំងដឹងតែគ្រូប្រពន្ធគាត់ដឹងរឿងហើយគាត់មិនដោះលែងគេទៀតទាំងតែគេមិនចង់រួមរស់ជាមួយគាត់ទៀតសាហាចាកັບពិតករណីដែលខាងប្រុសគេអត់ព្រមដោះលែងអូនបងគិតថាវាប្រហែលបន្តិចប៉ុន្តែត្រូវចាំពាក្យបងសាណាមួយគឺអូនដោះស្រាយដោយប្រើ soft approach soft approach ហ្នឹងគឺបានន័យថាប្រើវិធីសាស្ត្រទន់តិចទេយើងនិយាយអែនបរិហែមជាមួយគាត់ពយល់ថាអូនក៏ចង់មានប្តីមួយម្នាក់ឯងចង់មានគ្រួសារដូចគេដូចឯងអូនក៏ចង់មានកូនចង់ការពេញមុខមាត់ពេញច្បាប់លើកមុខប៉ះមកមកវិញដែរបើបងអត់ដោះលែងអូនអូនមិនមានអនាគតហើយឲ្យគាត់យល់អូននិយាយបែបអញ្ចឹងវិញហើយបើសិនជាអាចកាត់ចិត្តបានឲ្យគាត់ត្រឡប់ទៅប្រពន្ធគាត់វិញទៅកុំធ្វើជាអ្នកទី3កុំធ្វើជាស្រីកំណាន់គេកុំធ្វើជាពុនចុងគេឈឺចាប់ហ៎ចាចាโอเคអរគុណចឹងយើងមានបទចម្រៀងបទដែលនឹងរៀបរាប់អំពីដំណើររឿងនៃជីវិតរបស់បងអូនគឺជីវិតគ្រួសារThank you.
ិនគិនថាបានក្តីសុំជីវិនអង្គពីពីពីជីវិនរងនៅជាមួយគ្នាមិនចង់ទោទេខំខំមួសុងកូនចិនទួងរងនៅក្នុងភ្លុកសែងចានក្នុងរាគុំអីនឹងលែងប៉ះទុំគិតតែជីវិនគ្រួសារមួយនេះមិនអាចគង់វង្សតទៀតទេស្នាមប្រេងមានច្រើននិងមានមេដល់ពេលដៃត្រូវទុំបាច់ហើយបងចង់ចូលអូនបងដើរចូលកូនឲ្យអូនរងតែទាំងនេត្រាបងមិនធ្វើខ្លួនជាមេគ្រួសារយំណាក៏អូននៅម្នាក់អើយជីវិនលែងលាស្រីណាចង់ជួបតែបារីប្រាប់មានតែយំទងស្រីមួយនេះគឺទងប៉ុនភ្នំជីវិនគ្រួសារខ្ញុំបែកបាក់ខំមកសង្កត់ចិនទួងរស់នៅក្នុងភ្លុកសែងចានក្នុងរាគុំអីនឹងលែងប៉ះទុំគិតតើជីវិនគ្រួសារមួយនេះមិនអាចគង់វង្សតទៀតទេស្នាមប្រេងមានច្រើននិងមានមេដល់ពេលដៃត្រូវផ្ទំបាច់ហើយបងចង់ចូលអូនបងដើរចូលកូនឲ្យអូនរងតែទាំងនេត្រាបងមិនធ្វើខ្លួនជាមេគ្រួសារយំណាក៏អូននៅម្នាក់អើយជីវិនលែងលាស្រីណាចង់ជួបតែបារីប្រាប់មានតែយំទងស្រីមួយនេះគឺទងប៉ុនភ្នំជីវិនគ្រួសារខ្ញុំបែកបាក់ស្រីមួយនេះគឺទងប៉ុនភ្នំជីវិនគ្រួសារខ្ញុំបែងបាំងអូខេចឹងសង្ឃឹមថាពេលដែលបានស្ដាប់ហើយនេះគឺជារឿងដែលកើតឡើងនៅក្នុងគ្រួសារនេះពេលបច្ចុប្បន្នជីវិតគ្រួសារប្រសិនបើយើងចាប់ផ្ដើមលែងមានភាពស្មោះត្រង់ជាមួយគ្នាហើយគ្រួសារមួយនេះនឹងបាក់បែកនៅក្នុងពេលដ៏ឆាប់ខាងមុខភាពស្មោះត្រង់គឺជាចំណងដ៏រឹងមាំដែលចងគ្រួសារនឹងរហូតដល់ចាស់ប៉ុន្តែភាពផិតក្បត់គឺធ្វើឲ្យស្នេហានេះផុយស្រួយមែនទែនចាបើសម្រាប់នាងខ្ញុំថាទោះជាខ្ញុំកាត់មកមិនមែនជាស្រីប៉ុន្តែបេះដូងចិត្តគំនិតក៏ជាស្រីដែរអញ្ចឹងរូបរឿងអស់នេះក៏ខ្ញុំធ្លាប់ជួបប្រទេសដែរប៉ុន្តែធម្មតាភាគច្រើនយើងគ្មានអ្នកណាចង់ខុសទេប៉ុន្តែបើយើងមានកំហុសហើយយើងកែខ្លួនយើងឲ្យកម្លាំងចិត្តថាថាយើងជំពាក់កម្មគាត់បើនិយាយផ្លូវធម៌ផ្លូវលោកណាបាទបាទអញ្ចឹងយើងសងកម្មគាត់ទៅអស់ទៅអាកុំយកអតីតកាលអាក្រក់ក្រក់មកឲ្យនៅចិត្តយើង
យើងបំភ្លេចវាចោលឲ្យអស់ទៅចាហើយបើសិនជាខាងជាបងប្រុសដែលជាម្ចាស់រឿងបើបងបានមើលឬក៏បងគិតថារឿងនេះរឿងរបស់បងខ្ញុំចង់ឲ្យបងហៅពេលវេលាគិតបន្តិចថាក្នុងចំណោមមនុស្សស្រី2នាក់នេះតើបងចង់ចាស់ប្រឹកចាស់ប្រេងជាមួយនឹងអ្នកណាមួយបងរើសបានតែមួយទេខ្ញុំគិតថាបងអាចមានជីវិតដែលយកប្រពន្ធពីរក្នុងពេលតែមួយបានទេអញ្ចឹងបងគួរតែបន្ថយអាភិបអាត្មានិយមហ្នឹងទៅហើយដោះស្រាយដោយភាពស្មោះត្រង់ហើយឲ្យម្នាក់ទៅឲ្យគេមានអនាគតព្រោះការបងអាចថាអត់ស្លាញ់ប្រពន្ធដែលជាម្ដាយរបស់កូនទៀតទេបងប្រាប់បងស្រីតាមធំទៅខ្ញុំជឿថាបងស្រីគាត់នឹងព្រមលែងដោយស្រួលហើយយកក្តីស្រឡាញ់មកស្រឡាញ់អូនបាញ់មិញទៅក៏ជាការល្អដែរអញ្ចឹងគឺបងខ្លួនឯងដែលជាសម័យខ្លួនដឹងថាគួរតែយកអ្នកណាគេតែបើបងយកទាំងពីរនឹងជាវាជាជីវិតមួយដែលបងគួរតែគិតហើយដូចបាត់ជំនាញដែលគេធ្លាប់យើងស្ដាប់ពីក្មេងៗមកណាបាត់ជំនាញមានប្រពន្ធមួយមិនសូវព្រួយពិបាកក្នុងចិត្តបាត់ជំនាញហ្នឹងបើបងអាចស្ដាប់ទៅហើយបងពិចារណាថាបងចង់ដាក់ផ្លូវមួយណាបាទអរគុណគ្រប់យ៉ាងគេទំនួលខុសត្រូវអញ្ចឹងបងគឺជាអ្នកដែលបង្កើតបញ្ហាឡើងបងក៏ជាអ្នកដោះស្រាយដោយទំនួលខុសត្រូវមិនមែនសាណាបាននិយាយថាបើអត់ស្រឡាញ់ភក្តិជាដើមទេដោះស្រាយមួយគាត់ហើយទៅដោះស្រាយមួយកូនផងថាបងត្រូវធ្វើម៉េចជាមួយកូនមកបងពួកបងរើសយកផ្លូវដែលចោលគេបងត្រូវបង្កើតគេបងត្រូវទួលខុសត្រូវទាំងអស់ទាំង3ក្រុមបងទី1ប្រពន្ធដើមទី2កូនទី3មនុស្សស្រីដែលបងបំផ្លាញអនាគតបងត្រូវដោះស្រាយបើមិនដូច្នេះបងទុកបញ្ហានឹងឲ្យបន្តអ្នកដែលឈឺចាប់គឺ3កូនបងប្រពន្ធបងនិងមនុស្សស្រីដែលបងស្រឡាញ់អញ្ចឹងបើស្រឡាញ់គាត់បងគួរត្រូវមកស្រ័យគុំຕົករហូតដល់ថ្នាក់គ្នាទៅសេមកតែខ្ញុំនៅតែតសារលើកទឹកចិត្តដល់បងស្រីបងគឺជាមនុស្សល្អម្នាក់ក្មេងដែលគាត់ថាគាត់ប្រហែលជាមានអាយុច្រើននេះជាក្មេងម្នាក់ដែលមានបេះដូងល្អនៅពេលដែលគាត់ដឹងភ្លាមគឺគាត់បានសុំទោសប្រពន្ធដើមមានគាត់សួរថាគាត់ខុសមែនអញ្ចឹងគ្រប់យ៉ាងខ្ញុំចង់ឲ្យប្រិមិត្តជាអ្នកឆ្លើយជួយឆ្លើយគាត់លើកទឹកចិត្តគាត់ហើយបើបងបងចង់ឲ្យបងសម្រេចចិត្តថាដើរចេញពីជីវិតមួយនេះវាអត់សក្តីសុខរស់យករបស់អីដែលមែនជារបស់យើងវាអត់សក្តីសុខវាអត់ឋិតថេរទេបងនៅរូបរាងស្អាតនៅក្មេងបងនឹងអាចរកមនុស្សដែលល្អចាត់ទុកថារឿងមួយខុសចាត់ទុកថាបងដើរជាន់បាឡាពេលដែលលបុះនឹងជាជើងអូននឹងធម្មតាអូននឹងអាចដើរបានហើយនឹងលែងជាន់បាឡានឹងម្ដងទៀតហើយសូមកុំឲ្យប្របាក់ចិត្តដើម្បីបើសិនមកគាត់ដោះលែងបងគិតថាមានពេលមួយដែលអូនផ្ដាច់ការទំនាក់ទំនងទាំងអស់ធ្វើឲ្យរឹងមាំតែក្នុងកំឡុងពេលអូនឯងទៅឆ្ងាយបំបត្តិការតាក់ទងជាមួយគាត់តែកុំឲ្យប៉ាមកអូនបាត់ទំនាក់ទំនងតាក់ទងគាត់ធម្មតាតែយើងយកដកពេលទៅដកពេលបន្តិចទៅបំភ្លេចមនុស្សផងម្នាក់នឹងទៅហើយគាត់ដូចគ្នានៅពេលដែលអូនដកខ្លួនទៅគាត់ចាប់ដើមផ្សាយម្ដងទីម្ដងតិចអូននឹងអាចចាប់ដើមរស់អ្នកថ្មីបានហើយអូខេអញ្ចឹងសង្ឃឹមថាបងប្អូនស្រីនឹងរងមមពេលដែលមើលកម្មវិធីរបស់យើងហើយហើយយើងក៏រងចាំប្រិមត្តច្រើនដែលមានបបពិសោធន៍ហើយអាចនឹងមានគំនិតល្អជាងពួកបងបងទាំងអស់គ្នាទៀតបាទអរគុណសម្រាប់ពពីលីងចូលរួមកម្មវិធីរបស់យើងថ្ងៃនេះមានអ្វីសម្រាប់ទស្សនិកជនចាដែលគាត់ស្រឡាញ់គាំទ្រតាំងពីច្រើនឆ្នាំហើយជាមួយនឹងពពីជាតារាដែលមានវិជ្ជាប្រិយភាពសម្រាប់ស្អាតចាចាសម្រាប់លីងខ្ញុំគឺនៅតែបំរើអារម្មណ៍ទស្សនិកជនពួកម៉ាក់បងប្អូនចំណិចដសារដរាបណាគាត់តែមាននៅមានការគ្រប់គ្រងគេហៅនឹងអាម៉ាមកចាហើយក៏ចង់ជំរាបថាប៉ូពីនៅតែស្រឡាញ់សិល្បៈរហូតចានៅតែចូលរួមការសម្ដែងចូលរួមការនិស្សនាគ្នាជារៀងរហូតគឺថាមិនបោះបង់ទេបាទតាមណាមានការគ្រប់គ្រងចាអរគុណមកប៉ូពីជូនពរឲ្យមានសុខភាពល្អសម្រាប់កណ្ដាសាននិងជោគជ័យហើយសង្ឃឹមថាយើងម្នាក់ទីម្នាក់តិចយើងនឹងរួមគ្នាឲ្យសិល្បករជើងចាស់របស់យើងបានត្រឡប់មកក្នុងវិស័យមួយនេះវិញដោយតែគាត់ចាប់ផ្ដើមដំបូងអញ្ចឹងទីមួយត្រូវការផលិតករស្ថានីយ៍ទូទៅទាំងអស់ជួយគាត់ទីពីរគឺមហាជនដែលជាមនុស្សដ៏សំខាន់បើមហាជនត្រូវការចង់ញ៉ាំម្ហូបនឹង
ស្ថានីយ៍ទូទស្សន៍ផលិតករទាំងអស់ត្រូវតែចំអិនហូបនឹងសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងបើអ្នកទាំងអស់គ្នាអត់ចង់ញ៉ាំហូបនឹងទេទោះបីគេខំចំអិនក៏បងប្អូនអត់មើលដែរអញ្ចឹងសូមបងប្អូនមុនគេជាអ្នកចាប់ដើមណាចា៎ហើយសម្រាប់បងប្អូនភេទទី3ទាំងអស់ផងដែរគឺថាបើសិនជាយើងសម្រាប់ចិត្តក្នុងការកែខ្លួនកែភេទអីយើងទៅមន្ទីរពេទ្យណាដែលមានតាមជំនាញច្បាស់លាស់កុំឲ្យយកជីវិតទៅបថយបឋានហើយបងប្អូនជាភេទទី3មួយហៅថារកភពមិនច្បាស់លាស់នៃអារម្មណ៍ខ្លួនឯងអញ្ចឹងមិនបាច់ទៅព្យាយាមទៅធ្វើជាមនុស្សស្រីទេព្រោះបើកាយសម្បទាយើងមិនឲ្យអារម្មណ៍យើងមិនឲ្យនោះយើងទៅបានតែចរិតរេងសោចប៉ុន្តែអាភាពពិតគឺអត់មានទេអញ្ចឹងសូមមានគិតពិចារណាមែនទែនចំពោះអ្នកបងប្អូនដែលអាចបកក្រោយពីបានក៏បកទៅហើយបងប្អូនស្រីដែលគាត់ចង់ខ្លាចជាស្រីហើយអារម្មណ៍គាត់ស្រីហើយធ្វើតាមបំណងខ្លួនឯងទៅកុំឲ្យថាយើងកើតរោគចិត្តកាលណាយើងក្បត់អារម្មណ៍ឯងធ្វើឲ្យយើងមនុស្សមានរោគចិត្តបាទចា៎អូខេអរគុណមកពុយម្ដងទៀតអរគុណបាទអរគុណបាទអរគុណដល់ទស្សនិកជនចាសម្រាប់លោកអ្នកដែលចង់ជួបជាមួយនឹងសិល្បករសិល្បការីណាមួយអាច comment ចូលឲ្យយើងដឹងចាយើងនឹងអញ្ជើញពួកគាត់ចូលរួមកម្មវិធី Vtalk ប្រិមិត្តដូចគ្នាដែរចាខ្លះហានៅក្នុងការសរសេររឿងរបស់ខ្លួនហើយក៏កុំបារម្ភកុំខ្លាចថាយើងវិនិច្ឆ័យថារឿងរបស់បងប្អូនល្អឬក៏មិនល្អគឺយើងទាំងអស់គ្នាមិនមានសិទ្ធិទេនៅយើងម្នាក់ម្នាក់គឺមានជីវិតរៀងៗខ្លួនដំណើរផ្លូវរៀងៗខ្លួនមានជំរើសរៀងៗខ្លួនទាំងអស់យើងគួរតែរស់នៅក្នុងសង្គមមួយដែលគោរពជីវិតរបស់គ្នាទៅវិញទៅមកចាទៅសង្គមយើងមិនមានបញ្ហាច្រើនចាជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលអរគុណជម្រាបលាត្រីសុស្ដី